លោកប្តីខ្ញុំលាក់បាំងសមាជិកប៉ាត់ព្រោះបងនឹងមើលថែផ្ទះសម្បែងសង្ឃឹមថាបងឆាប់បានជោគជ័យមានឈ្មោះល្បីល្បាញមនុស្សស្មានថាអ្នកនាងធ្វើស្រែ3ឆ្នាំហើយតែថ្មីដៃនៅតែខ្លាំងដដែលសោះអ្នកនាងមកក៏តាមខ្ញុំមកលេងបែបនេះអ្នកនាងបើមិនត្រឡប់ទៅវិញលោកអបរាជកាត់ក្បាលខ្ញុំជាមិនខានទេហេអ្នកនាងកុំធ្វើបាបខ្ញុំបានទេមើលលោកចាស់យាយអូយ៉ាហ៊ានមកពាំងផ្លូវខ្ញុំផងជឿតែថាខ្ញុំទៅវិញដកដំណៃលោកខ្ញុំមិនហ៊ាននោះទេមិនហ៊ានទេមិនក៏មិនថយចាញ់ទេអ្នកនាងកាលនោះលោកអបរាជចង់ឲ្យអ្នកនាងកិច្ចផុតពីចំនួនក្នុងរាជវាំងទៅឲ្យរៀបការជួបគ្រួសារយ៉ាងឆ្នាំនេះអ្នកនាងខ្លាចលោកប្រុសតូចចិនទៅមិនបង្ហាញសមាជិកភាពពេលនេះលោកអបរាជបានទូលព្រះអង្គសូមឲ្យជ្រើសរើសស្វាមីអ្នកនាងយ៉ាងមានកងគិតជាប្រពន្ធអ្នកប្រាជ្ញចំណានប្រចាំតំបន់នេះរាជសារទៅដល់ក្រុងស៊ីជូប3ថ្ងៃទៀតអ្នកនាងលោកអបរាជព្រោះតែនឹងអ្នកនាងខ្លាំងពេកទើបចង់ឲ្យអ្នកនាងទៅរស់នៅជួបជុំគ្នាវិញកំខិនគាត់អីលោកពងទាំងនេះជាកំហុសកូនពងជ្រុតជាបែបនេះទៅហើយតែរាយការវិញចឹងពុកគាត់គោដកខ្ញុំខ្លាំងដល់ម្លឹងបើខ្ញុំនៅតែរឹងរូសទៀតច្បាស់ជាធ្វើឲ្យគាត់ខកចិត្តហើយល្អណាស់លោកប្តីរងចាំខ្ញុំណាខ្ញុំនឹងបញ្ញាប់ទៅប្រាប់ដំណឹងល្អដល់បងអ្នកនាងខ្ញុំសូមខ្ចីសាររបស់លោកជីសិនគ្មានបញ្ហាទេអ្នកនាងត្រូវការអីប្រាប់ខ្ញុំបានអូត្រូវហើយខ្ញុំបានផ្សព្វផ្សាយដំណឹងជូនអ្នកនាងហើយដំណឹងអី3ថ្ងៃទៀតអ្នកនាងប្រាសមាជិកភាពជើអ៊ីនឈិនស្ត្រីមានចំណេះដឹងជាងគេដើម្បីជប់លៀងអ្នកប៉មអ៊ីហ្វឹងដើម្បីទទួលយកអ្នកប្រាជ្ញចំណានចត់ថ្មីខ្ញុំនឹងបង្ហាញសមាជិកភាពបដកម្មប្តីខ្ញុំដល់តតែម្ដងចាត់ប្រយ័ត្នអ្នកនាងហើយសុំចេញមើលដំឡងឆាំងសុំចេញមើលសុំជើញល្អណាសុំជើញមើលត្រកាយទេលោកប្រុសសុំជើញមើលសុំជើញរបស់ល្អក្រុងឈិនជូចំជាអ៊ូអរបស់គេមែនមិនចម្លែកទេដែលស្ត្រីមានចំណេះដឹងជាងគេអ្នកនាងឈឺអ៊ីនព្រមបង្ហាញខ្លួនគ្រាន់តែមិនដឹងផងទៅយកនេះរឹកស្អីចេះទៅប្រញាប់ទៅណាជាផ្លូវឲ្យលឿនគ្រូថ្នាក់ណាក៏ប្រញាប់តែមិនណាគ្រូថ្នាក់ណាអ្នកនាងម្នាក់នេះពិតជាស្អាតណាស់ថែមទាំងលយទៀតផងព្រះចបុតមិនអីទេសាប់តសំខាន់ជាសេះយូរហើយតែមិនសេះសំដៃលោកមិនអីទេដែលសំខាន់នាងមានចិត្តល្អទៀតផងបើមិនសំដៃជិះធ្វើអីបុកមនុស្សបិស្លាប់ដឹងថានាងបុកចំអ្នកណាទេមិនអីទេអ្នកនាងម្នាក់នេះច្បាស់ជាប្រញាប់ណាស់ហើយឲ្យនាងទៅសិនចុះណែប្រាប់អ្នកដឹងចុះណែមានតែលោកទេដែលយល់ហេតុផលប៉ុន្តែខ្ញុំមិនមែនជាមនុស្សមិនស្គាល់ខុសត្រូវទេសេះមួយក្បាលនេះខ្ញុំជូនលោកចាស់ឈូយាយៅពិតជានារីមិនធម្មតាពិតមែនថាម៉េចមកជាកំពុងអ្នកប្រាជ្ញចំណានមែនទេជីយូអ្វីដែលអូននិយាយជាការពិតទេច្បាស់ជាការពិតហើយបងប្រុសមីងកុំបារម្ភអីនេះជាពុករបស់ខ្ញុំដែលបានចេញមុខរត់ការដោយផ្ទាល់មិនអាចខ្លាចបានទេខ្ញុំបានឮគេនិយាយតគ្នាស្ត្រីដែលមានចំណេះដឹងខ្ពស់ជាងគេឈ្មោះឈីវអ៊ីននឹងរៀបចំជប់លឿងនៅប៉មអ៊ីងហ្វឹងស្វាគមន៍បងដោយផ្ទាល់បងមិនត្រូវហើយជីយូកុំបារម្ភអីក្នុងចិត្តរបស់បងមានតែអូនម្នាក់កូនឲ្យតែបងប្រមើលថែខ្ញុំឲ្យបានល្អពុកខ្ញុំច្បាស់ជាមិនឲ្យបងមានការលំបាកឡើយចាំតែរាជសារមកដល់បងនឹងកាត់ការស្រែកស្រុកស្រែនៅចោលភ្លាមហើយរៀបការជាមួយនឹងអូនដៃសំឡាញ់ខ្ញុំមកវិញហើយអ្នកទាំងពីរកំពុងអូនមិនអូនត្រឡប់មកវិញលឿនម្ល៉េះនាងជាអ្នកណាមិនក៏នៅជាមួយប្តីខ្ញុំធ្វើរឿងថោកទាបបែបនេះមិនមកអ្នកនាងយ៉នជាកូនស្រីលោកម្ចាស់យ៉នដែលជាច្បាយខេត្តឈិនជូស្រីស្រុកស្រែដូចជាអូនមានសិទ្ធិអីនិយាយពីនាងកូនចៅខេត្តឈិនជូឋានៈត្រឹមតែជាច្បាយខេត្តមួយសោះខ្ញុំមិនខ្វល់ពីគេទេអូនចង់ធ្វើអីបងមីងរឿងដល់ដំណាក់កាលនេះហើយមិនបាច់លាក់បាំងស្រីថោកទាបនេះទៀតទេលោកប្តីអ្វីដែលនាងនិយាយមុននេះមានន័យថាម៉េចទៅជួយយាយជ្រុលជាអូនឃើញនឹងភ្នែកហើយយើងមិនបាច់លាក់បាំងទៀតទេពេលនេះយើងជាប់ជាកំពុងអ្នកប្រាជ្ញចំណានហើយនាងត្រឹមជាស្រីស្រែចំការម្នាក់ប៉ុណ្ណោះគ្មានតម្លៃចំពោះយើងនោះទេហើយយកលិខិតលេងលះនេះ
ចេញពីគ្រួសារយ៉ាងភ្លាមទៅ ចង់លែងលះហ៎ ត្រូវហើយស្ដាប់មិនខុសទេយើងចង់លេងលះជាមួយនឹងនាង ល្អណាស់ល្អ3ឆ្នាំនេះខ្ញុំដាំបន្លែដើម្បីមានប្រាក់ឲ្យបងរៀនពេលបានឡើងខ្ពស់បងបែរជាចង់លែងខ្ញុំចា៎ ចុះចង់ឲ្យធ្វើម៉េចខ្លួនយើងក្លិនស្រែស្រែបែរជាមិនមហិច្ឆតាខ្ពស់ចង់នៅក្បែរកំពូលអ្នកប្រាជ្ញចំណានផងយកសពកណ្ដាលថ្ងៃមិនខុសពិតមែន កំពូលអ្នកប្រែបាទគ្មានខ្ញុំគិតថាខ្លួនឯងមានសមត្ថភាពដើម្បីធ្វើកំពូលអ្នកប្រាជ្ញនេះដែរទេយ៉ាងមិញកង3ឆ្នាំមកនេះកុំតែបានខ្ញុំជ្រុំជ្រែងកិច្ចការឲ្យគ្រួសារយ៉ាងម្លេះគ្រួសារបងមិនអាចមានតំណខ្ពស់កាត់ទៅ ឈួយយាយយ៉ាងកុំប្រាប់ថានាងធ្វើស្រែច្រើនពេកដល់ថ្នាក់ល្ងងលែងនឹងខ្យល់អីហើយ និ ណា យាយគិតថាអូនជាអ្នកណានៅមានមុខមកនិយាយរឿងជ្រុំជ្រែងកិច្ចការពីក្រោយបានទៀតហ៎គិតថាអូនជាស្ត្រីមានចំណេះដឹងខ្ពស់ជាងគេមែនទេអូន យ៉ាងមិញកងលោកនិយាយត្រូវណាស់ខ្ញុំជាស្ត្រីមានចំណេះដឹងខ្ពស់ជាងគេពិតមែនហើយត្រូវចាំទុកផងថាថ្ងៃនេះមិនមែនលោកចង់លែងខ្ញុំទេតែខ្ញុំទៅវិញទេដែលចង់លែងលោកហើយតំណែងអ្នកប្រាជ្ញាចំណានរបស់លោកនោះក៏សង្ឃឹមថាបានធ្វើវាឲ្យសោះ ហ៊ានប្រមាថអ្នកកំពូលចំណានផងហ៎ ខ្ញុំមិនខ្លាចនឹងនិយាយប្រាប់ទេតំណែងកំពូលអ្នកប្រាជ្ញបងមីងគឺបានមកពីលោកពុកខ្ញុំជាអ្នករត់កាត់ឯផ្ទាល់3ថ្ងៃទៀតរាជសារនឹងមកដល់ក្រុងឈីងជូស្ត្រីមានចំណេះដឹងជាងគេអ្នកនាងឈីវអ៊ីនក៏ត្រៀមពិធីជប់លៀងនៅប៉មអ៊ីងហ្វឹងដើម្បីស្វាគមន៍បងមីងដែរ ត្រឹមជាចវាយខេតយន់ហាន់ម្នាក់នេះហ៊ានលោកដៃចូលការប្រឡងចូលរាជវាំងធ្វើឲ្យអស់សម័យមែន មិត្តមាត់នាងហ៊ានហៅឈ្មោះចបាយខាតចំផងហ៎ មើលទៅនាងលែងចង់រស់ហើយ ដូចលាក់ជាមួយប្តីគេអត់កែខ្មាស់ នាង នេះឆ្លុកមកវិញស្រីមិនគិតរកផ្លូវរីកចម្រើន ចំជាហ៊ានណានាងហ៊ានផ្ទះយើងហ៎ថ្ងៃនេះយើងនឹងបដូរនាងទៅគុកធំឲ្យនាងដឹងលទ្ធផលដែលនាងហ៊ានលេងនឹងយើងហ៎នេះ គិតថាខ្លួនឯងខ្លាំងហ៎ ថាចេះ ថ្ងៃនេះយើងនឹងធ្វើឲ្យនាងឃើញកាន់តែច្បាស់ថាយន់ជីងយូយើងចាត់ការនាងបែបណាចាំមើលអ្នកណាចេញមកការពារនាងបាន ត្រាំក្បាច់កុនកបិចកបោះកំចង់លួចឆ្នោតទៀតឲ្យសោះ ប្រហែលជាកន្លែងនេះហើយណានាងប្រយ័ត្ន អរគុណអ្នកប្រុសដែលបានជួយ អ្នកនាងជាអ្នកនាងពិតមែន អ្នកជិញ្ជូបងគ្មានបំណងទេពួកឯងកំពុងធ្វើស្អី មិនប្រញាប់ជួយខ្ញុំឲ្យលឿនឡើងមកល្អណាស់ចំជាដូចគូស្នេហ៍ថោកទាបមែនហ៊ានញ៉ាំញ៉ងគ្នាមកគេផងអី ស្រីថោកទាបឯងនេះលួចមានប្រុសថ្មីនៅក្រៅខ្នងយើង បាត់មាត់ឆ្កែរបស់លោកទៅកុំយករឿងស្មោកគ្រោកខ្លួនឯងមកលក់មក ពុកម៉ែបងប្អូនមកជួយមើលទៅបញ្ញាប់នាំគ្នាមកមើលទៅ ស្អីគេ ស្រីថោកទាបម្នាក់នេះហ៊ានលួចមានប្រុសក្រៅខ្នងខ្ញុំហើយត្រូវខ្ញុំលេងចោល យ៉ាងមិញកងឈប់និយាយផ្ដេសផ្ បង ដា ប្អូនគ្រប់គ្នាឃើញច្បាស់ហើយនៅបានលើកគ្រប់គ្នាហើយមែនទេស្រីថោកទាបម្នាក់នេះខឹងព្រោះតែរឿងគ្មានគេខ្មាស់នាង អ្នកកំឡោះនេះរូបរាងស្អាតគ្រាន់បើតែបែរជាស្រឡាញ់ប៉ះប្រពន្ធគេទៅវិញច្បាស់ជាកូនប្រសាតកោយ៉ាងចិត្តងាយមិនខានទេទៅអូសទេអ្នកកំឡោះនេះ ត្រូវ បា ហើយក ូនប្រសាតកូលយ៉ាងគ្មានគេខ្មាស់មែនសំតលេងចោលយូរហើយ រស់នៅជាប្តីប្រពន្ធ3ឆ្នាំមកនេះមិនស្មានថាលោកជាមនុស្សថោកទាបដល់កម្រិតនេះសោះ នាង នាងជាស្រីក្លិនស្រែស្រែម្នាក់ជាអ្នកសុំទានក្លិនស្អុយចំជាសំគ្នាគ្មានទាស់មេ ប្រហើនគេប្រមាថថ្នាក់លើមើលងាយបរិយាប័ត្រសៀវយ៉ាវផងហ៎តើប្រហារជីវិត គេជារាជបុត្រសៀវយ៉ាវអ្នកប្រុសជាព្រះរាជបុត្រសៀវយ៉ាវដែលចូលចិត្តបង្កចំនួននៅក្នុងវាំងនោះមែនទេ អ្នកសុំទានក្លិនស្អុយអញនេះឈប់ធ្វើរឹកធ្វើពីទៅបើអញជាព្រះរាជបុត្រសៀវយ៉ាងមែនអញ្ចឹងខ្ញុំជាព្រះជាយាដែរហើយ ម្នាក់បន្លំខ្លួនជាស្ត្រីមានចំណេះដឹងខ្ពង់ខ្ពស់លើលោកម្នាក់បន្លំជារាជបុត្រសៀវយ៉ាងមិនស្ដាយជីវិតខ្លួនឯងសោះចាប់ពួកវាពីរនាក់នេះឲ្យយើងភ្លាមបញ្ជូនទៅឲ្យច្បាយខាតទៅ ត្រូវបញ្ជូនឲ្យច្បាច់ខាត់កាត់ទោសទៅ ត្រូវបញ្ជូនឲ្យច្បាច់ខាត់កាត់ទោសទៅ ទាំងអស់គ្នានៅគោរពច្បាប់ដែរទេហ្នឹង សំតោដែលធ្វើឲ្យអ្នកប្រុសជួបរឿងទាំងនេះ មិនអីទេថ្ងៃនេះយើងចង់ដឹងណាថាអ្នកណាហ៊ានប៉ះពាល់យើង លើថារាជបុត្រសៀវយ៉ាវចូលចិត្តសាមញ្ញមិនចូលចិត្តបង្កប់បញ្ជា
ទៅត្រង់ចេញពីរាជវាំងហើយធ្វើដំណើរតាមព្រៃភ្នំគ្មានអ្នកណាស្គាល់ថាត្រង់មកបាត់បាត់ណាទេអាអ្នកសុំទាននេះក្លាហានមានរបៀបខុសពីគេណាកុំប្រាប់ថាគេជាប្រជាបទសៀវយ៉ាវពិតប្រាកដ លោកម្ចាស់ជាន់លើកនេះអរគុណលោកម្ចាស់ខ្លាំងណាស់ទៅកូនប្រុសខ្ញុំត្រូវគេជ្រើសរើសជាកំពូលអ្នកប្រាជ្ញានេះជាទឹកចិត្តបន្តិចបន្តួចពីខ្ញុំតែប៉ុណ្ណោះសង្ឃឹមថាលោកម្ចាស់នឹងដាក់ខ្លួនទទួលចោះ ខ្ញុំត្រឹមមន្ត្រីថ្នាក់ទី4ប៉ុណ្ណោះមិនអាចមានសមត្ថភាពលុកដៃចូលបញ្ហាតំណែងកំពូលអ្នកប្រាជ្ញចំណាននោះបានទៅយ៉ាងណាប្រាក់ច្រើនសន្ធឹកសន្ធាប់បែបនេះមិនទទួលវាដូចជាល្ងងពេកហើយ លោកស្រីយ៉ាងសរសើរពេកហើយកូនស្រីខ្ញុំជីងយួរមានចិត្តលើអ្នកប្រុសយ៉ាងតាំងពីតូចមកម្លេះអញ្ចឹងហើយទើបខ្ញុំជ្រុំជ្រែងគ្រាន់តែថានឹងមានស្រីធ្វើចំការឈ្មោះឈូយាយ៉ាវនោះ លោកម្ចាស់ក៏បារម្ភអីពេលទៅដល់ភ្លាមខ្ញុំនឹងដេញក្បាលនាងឲ្យលែងកូនខ្ញុំភ្លាមមិនឲ្យនាងមានឱកាសចូលគ្រួសារយ៉ាងតិចឡើយ អញ្ចឹងល្អណាស់ មានរឿងហើយអ្នកប្រុសយ៉ាងនិងប្រជាបុត្រសៀវយ៉ាវមានរឿងឆ្លោះគ្នា ថាម៉េចអ្នកប្រុសយ៉ាងឯងនិយាយសម្ដៅដល់កូនយ៉ាងមិញកុងហ៎ ឈូយាយ៉ាវនាងត្រឹមជាអ្នកធ្វើចំការប៉ុណ្ណោះមិនអាចស្គាល់ប្រជាបុត្រទៅមិនក៏នៅឈរថ្មឹងទៀតឆាប់ពួកវាទៅបង្ករឿងគួរខ្មាស់គេណា ព្រះរាជបុ បើ ត្រ មិនអីទេ ពួកគេថ្លាមធំដល់ម្លឹងគូចាត់ការបែបណាសូមព្រះរាជបុត្របញ្ជាមកចុះ អ្នកនាងចង់ធ្វើយ៉ាងម៉េចយើងមិនដូចស្អាតស្អំទេ ឈូជាចៅតាមយើងមិនឈប់បាច់នេះចង់បានប្រាក់ណាស់ហ៎ចឹងយកឲ្យចេញផុតទៅប្រាប់នាងចុះយកប្រាក់ទាំងអស់នេះនាំប្រុសថ្មីរបស់នាងចេញផុតទៅរវាងពួកយើងខុសគ្នាដូចមិននឹងដែរអញ្ចឹងហាប់យកប្រាក់ទាំងអស់នេះចេញទៅចេញពីគ្រួសារចឹង ចាំជួយយាយ៉ាងមានប្រាក់ចាយមិនអស់ទេត្រឹមប្រាក់លោកប៉ុណ្ណឹងទុកចាយខ្លួនឯងវិញទៅល្អជាង ឈូយាយ៉ាវឈប់ធ្វើរឹកពីខ្ពស់ទៀតទៅយើងដាស់តឿននាងគួរតែចេះស្ដាប់បង្គាប់រឿងប្រាក់នេះទៅមនុស្សដូចនាងនឹងប្រសុំទានម្នាក់នេះពេញមួយជីវិតបែបមិនស្គាល់ប្រាក់ច្រើនម្លឹងផង កុំចាយចាត់ចង្អៀតចង្អល់ពួកឯងមកលក់មកនៅទីនេះអ្វីដែលជួយយាយ៉ាងយ៉ាងស្អប់គឺមានប្រាក់ហ្នឹងហើយ ឈូជាចៅឈប់និយាយអត់គេខ្មាស់នេះទៀតទៅប្រាប់នាងចុះយើងនឹងជិះជួចិត្តចូលរោងការជាមួយគ្នាហើយដោយសារតែមានការជ្រុំជ្រែងពីលោកម្ចាស់ហើយតែមានស្ត្រីបកាយជាងគេសរសើរទៀតអាជីពជាមន្ត្រីកំពូលអ្នកប្រាជ្ញយើងបើជាជប់តែការឡើងបន្សាក់ថ្ងៃក្រោយយើងនឹងរស់នៅលើកំណងមានប្រាក់ដែលចាយមិនអស់គួរឲ្យស្ដាយដល់ហើយដែលរឿងទាំងអស់នេះគ្មានអ្វីពាក់ព័ន្ធនឹងនាង មិនខុសទេលោកនិយាយត្រង់ណាស់3ថ្ងៃទៀតមានប្រាក់នឹងកិត្តិយសទាំងអស់ក៏ឡើងជារបស់លោកដែរ តែប៉ុណ្ណានាងឈួតហើយមើលទៅយើងលេងជាមួយនឹងនាងជាជំរឿនល្អបំផុតហើយ បងមីងតាមខ្ញុំមើលទៅប្រហែលនាងប៉ះទង្គិចផ្លូវចិត្តច្រើនពេកលែងមានសតិគិតអស់ហើយក ុំបន្ទោសយើងអីយើងធ្វើអស់នេះដើម្បីនាងល្អទេពេលនេះយើងខ្លាចជាកំពូលអ្នកប្រាជ្ញចំណានចំណែកនាងត្រឹមជាស្រីធ្វើចំការថោកទាបម្នាក់ប៉ុណ្ណោះរវាងពួកយើងគឺខុសប្លែកគ្នាឆ្ងាយដូចមេនឹងដេញអញ្ចឹងបាននៅតែរឹងរូសតោយើងទៀតមានតែធ្វើឲ្យនាងលុកមកខ្លួនឯងទេមានតែមនុស្សស្រីខ្ពស់ខ្ពស់ដូចជាឈិនយយទេទើបសំរងតម្លៃនេះដែលស័ក្តិសមធ្វើគួរអនាគតយើងយ៉ាអូយជួយយាយនាងស្អីស្អី យ៉ាងសាយព្រោះលោកខ្វាក់ភ្នែកមិនចេះមើលមនុស្សត្រឹមតែកូនស្រីចវាយខេតគ្មានសិទ្ធអីមកកាន់ស្បែកជើងយ៉ាងផងបែរជាធ្វើឲ្យលោកអេងក្អាំងយ៉ាងនេះយ៉ាងមិញកងភ្នែកទាំងគូរបស់លោកខ្វាក់ឲ្យមែនទេ និយាយពីស្អី ឈូយាយ៉ាវហ៊ានមើងងាយឋានៈខ្ពង់ពោះជាងផងហ៎យើងមិនលើកលែងឲ្យនាងដាច់ខាត ជាចេញថយចេញអ្នកណាថ្លើមធំហ៊ានបករឿងទៅផ្ទះយើងកូនប្រុសកូនប្រុស ម៉ែ កូនប្រុសកូនមិនកាត់អីទេមែនទេ មិនអីទេម៉ែ កូនផ្ដេចកាត់អីហ្នឹងអូឈូយាយ៉ាវនាងចំជាថ្លើមធំពិតមែនមិនព្រមធ្វើចំការឲ្យល្អបែរជារត់មកបករឿងជាមួយអ្នកនាងយត់ទៅវិញអ្នកម៉ែបិទមាត់ឯងគ្មានសិទ្ធអីហៅយើងថាម៉ែទេប្រុសស្អាតម្នាក់នេះជាអ្នកណាគេ អ្នកម៉ែវាជាប្រុសថ្មីស្រីម្នាក់នេះដែលមានស្ហាយលុយលាក់នឹងគ្នា ឈូយាយ៉ាវហ៊ានមានប្រុសថ្មីនៅផ្ទះកូយ៉ាងផងចាក់ងាប់ហើយហ៎ផ្នែកម៉ែខាងណាឃើញខ្ញុំមានប្រុសថ្មីខ្ញុំគោរពអ្នកម៉ែជាចាស់ទុំទៅប្រហែលថាម៉ែមិនស្មានថាអាងខ្លួនឯងជាចាស់វាយរឹកខ្លួនឯងខ្ពស់ក៏ប្រពកបែបនេះសោះនាងជាស្រីថោកទាបគ្មានគេខ្មាស់ថោកទាបអស់លេខដាក់មែនពួកចឹងចាញ់ទៅអេឈប់សិនបើចង់ទៅអាចទៅបានតែត្រូវបកគលប្រាក់ថ្លៃពោបចុកនិងថ្លៃសម្លៀកបំពាក់ដែលនាងប្រើប្រាស់មកឆាប់ឲ្យយើងវិញនេះអូយ អ្នកម៉ែមិនទេ នេះនាងមេធ្មុកឯងនេះកាលនោះដែលយើងឲ្យនាងការចូលមកដើម្បីសង្ឃឹមថាឲ្យនាងជួយបង្កើតកូនចៅបន្តវេនឲ្យតកូលយ៉ាងក្នុងពេល3ឆ្នាំនេះសូម្បីតែមាត់ឯងក៏វាចេះពងចេញមកដែរចុះស្រីដូចជាឯងមិនទាំងចេះបង្កើតកូនម្នាក់ឲ្យគ្រួសារយើងផងមានតែលក់មុខអាប់អោនឲ្យគ្រួសារយើងវិញយើងលែងចង់រួចទៀតហើយអី
ស្រីថោកទាបឯងនេះនៅមានមុខសើចេញទៀត អ្នកម៉ែកុំនិយាយទៀតអី យើងចង់និយាយមិនក៏និយាយបានកូនប្រុសរឿងដល់ថ្នាក់នេះទៅហើយនឹងនិយាយឲ្យស្រីថោកទាបនេះទៀតមែនទេ ត្រូវហើយបងមីងកុំចិត្តទន់ជាមួយនាងទៀតអី ណែ បងប្អូនទាំងអស់គ្នាឆាប់មកដែរជួយរកចិត្តធម៌ឲ្យខ្ញុំផងគ្រប់គ្នាជួយរកខុសត្រូវឲ្យខ្ញុំផងឆាប់ឡើងជួយរកខុសត្រូវឲ្យខ្ញុំផង ចាស់ពោលថាមិនដឹងគុណចំពោះឪពុកម្ដាយមាន3យ៉ាងតែមិនបង្កាត់កូនជាទូធ្ងន់ថែមទាំងពេលនេះឈូជាយ៉ាងមានប្រត់ថ្មីទៀតមនុស្សបែបនេះសំតដេញចេញពីផ្ទះយូរណាស់ហើយ ត្រូវហើយមកពីអ្នកប្រុសយ៉ាងនិងអ្នកស្រីមានចិត្តល្អពេកបែរជាខ្ញុំវិញណាញាត់នាងឈួយយាយចូលទ្រង់ជួបបាត់ទៅហើយច្រត់ជាគ្រួសារយ៉ាងចង់បានមុខមាត់ទៅហើយអញ្ចឹងក៏មិនទោះថាខ្ញុំចិត្តដាច់ប្រាប់ឲ្យដឹងចោះគ្រួសារយ៉ាងពួកនាងគ្មានថ្ងៃបន្តពូជបានទេស្ត្រីចិត្តនាយនាងហ៊ានដាក់បណ្ដាសាគ្រួសារយើងផងអើយយើងនឹងសម្លាប់នាងអូយអ្នកម៉ែ អ្វីដែលខ្ញុំនិយាយនេះគឺជាការពិតម៉ាមិនជឿទេសួរកូនមាសកូនពេជ្រខ្លួនឯងទៅរយៈពេល3ឆ្នាំនេះប្រដាប់បន្តភេទគេថងងើបបានម្ដងទេ អាយ៉ា បងមីងអ្វីដែលនាងនិយាយជាការពិតមែនទេ កូនប្រុសឯងអើយ អាយ៉ាជួយយាយឡើងធំហ៊ានប្រមាថកំពូលអ្នកប្រាជ្ញលេងចង់រស់ហើយ ពួកឯងពីរនាក់ឆាប់ចាក់ស្រីម្នាក់នេះឲ្យយើង ពួកឯងគិតថាយើងជារូបចម្លាក់សៀវហឹង ក្រាបទូល ហើចាប់ជាគូសកលថាប់ទីមែននៅចង់លេងល្បិចដាក់យើងទៀតអី យើងចង់ឃើញណាថានៅក្នុងផ្ទះគ្រួសារយ៉ាងយើងពួកឯងមានសមត្ថភាពស្អីខ្លះ ពួកឯងពីរនាក់នៅឈរថ្មឹងធ្វើអីទៀតឆាប់ចាក់ស្រីថោកទៀបនេះទៅ ហើយចេញហើយចេញ ហើយចេញទូលបង្គំមកយឺតយ៉ាវសូមព្រះរាជបុត្របរិជ្ជទានទូល ក្រោកឡើង ទូលបង្គំមកជួយយឺតយ៉ាវសូមព្រះរាជបុត្របរិជ្ជទានទូល ក្រោកឡើង ព្រះរាជបុត្រមនុស្សថាថប់3នាក់នេះធ្វើយ៉ាងម៉េចក្រាបទូលប្រព្រឹត្តទោសត្រូវប្រហារជីវិតសូមទ្រង់ចេញរាជបញ្ជាការក្បាលពួកគេដាក់ទីសាធារណៈកុំឲ្យគេយកគំរូតាម អ្នកនាងមានបំណងចាត់ចែងបែបណា យាយបងសំបងទុកជីវិតឲ្យពួកយើងផង ពួកគេត្រឹមតែជាមនុស្សចង្អៀតចង្អល់កំសាកខ្លាចស្លាប់ប៉ុណ្ណោះណាស់ហើយចាពួកយើងចាញ់ទៅ ទៅ កុំប្រាប់ថាអ្នកសំទាននោះជារាជបុត្រមែនណាមិនក៏គេការពារស្អីម្នាក់នឹងដល់ម្លឹងឬក៏សមាជិកពិតស្រីម្នាក់នេះមានឋានៈខ្ពស់ជាងព្រះរាជបុត្រ តបឆ្លប់ខ្មៅពោពេញនៃអធិពលនឹងអាចកំបាំងក្រៅពីខ្សែស្ដាច់គ្មានអ្នកណាបញ្ជាបានណាចំណែកម្នាក់ដូចអ្នកសុំទាននេះច្បាស់ជាមនុស្សបន្លំខ្លួនមិនដឹងជាក្រុមចៅមកពីខាងណាខាងណីទេនាំកូនចៅមកសម្ដែងរឹកបន្លាគេពេញនឹង ត្រូវហើយកូនស្រីនិយាយមានហេតុផលស្រីថោកទៀបឈូយាយ៉ាងម្នាក់នេះមិនក៏អាចមានវាសនាបាទស្គាល់រាជបុត្រសៀវយ៉ាវទៅ អ្នកម៉ែខ្ញុំមិនអាចទ្រាំនឹងភាពអាម៉ាស់មុខនេះបានទេ ស៊ូជាយ៉ាងថ្ងៃនេះនាងធ្វើឲ្យយើងលក់មុខខ្លាំងណាស់មិនថានាងជាអ្នកណាទេអ្នកនាងឋានៈខ្ពង់ខ្ពស់ដូចយើងនឹងសងសឹកនាងឲ្យបាន ចំពោះរឿងដែលកើតឡើងខ្ញុំយាយ៉ាងអរគុណអ្នកប្រុសបាទថ្ងៃក្រោយមានកិច្ចការអីអាចមករកខ្ញុំបាន រឿងតែទួយប៉ុណ្ណោះអ្នកនាងឈូគួរសមពេកហើយ អ្នកប្រុសជាសៀវយ៉ាងមែនទេ មិនដូចមែនទេ តួអ្នកប្រុសជាត្រង់មែនក៏ដោយខ្លាំងដូចនេះមិនឈ្នះពូវៃក្នុងព្រៃលើកនេះមានរឿងជាមួយច្បាយខែឈិញជូឆាប់ចាញ់ពីទីនេះទៅនាំកូនចៅចាញ់ពីឈិញជូចា ឈប់សិនសេះរបស់នាង ចំប្រគល់ឲ្យម្ចាស់គេវិញ បានអញ្ចឹងខ្ញុំមិនហ៊ានបដិសេធទេសង្ឃឹមថាថ្ងៃក្រោយជួបគ្នាទៀត លិនស្វាន់ ក្រាបទូលព្រះរាជបុត្រ ចាប់ពីថ្ងៃនេះតទៅត្រូវតាមដានអ្នកនាងឈូដើម្បីការពារនាងពីក្រោយខ្នងបើមានរឿងអ្វីកើតឡើងឆាប់រាយការណ៍ប្រាប់យើងភ្លាម ក្រាបទូល មិនស្មានថាតំបន់ដាច់ស្រយាលបែបនេះយើងបានជួបនារីផ្លាច់ពីគេបែបនេះសោះ មកហើយហ៎ សូមអបអរអ្នកស្រីយ៉ាងអ្នកប្រុសយ៉ាងជាប់ជាអ្នកប្រាជ្ញចំណានលោកស្រីខំប្រឹងណាស់ទម្រាំបានឡើងទៅនំខ្ពស់ខ្លាំងបែបនេះបាន រឿងនេះអញ្ចឹងហើយកូនប្រុសមិញកូនខ្ញុំណាដឹងខុសត្រូវណាកតញ្ញូតាំងពី ត្រូវ ដើ ហើ ម យ អូឈូយាយ៉ាវ ឈូយាយ៉ាវមិនក៏នាងមកទីនេះកន្លែងនេះមិនមែនស្រីធ្វើស្រែចម្ការដូចនាងមានសិទ្ធិទៅចូលបានទេ
លោកស្រីយ៉ាងម្នាក់នេះជាស្រីថោកទាបដែលប្រុសយ៉ាងលេងចង់មិនមែ ឈប់ ន ជាយ៉ាងថ្ងៃនេះជាថ្ងៃកូនយើងឡើងដំណើរយើងមិនឲ្យនាងទៅបំផ្លាញកម្មវិធីទេនៅមិនតាន់យកពីស្ថានភាពទៀតទេទី1ខ្ញុំជាអ្នកលេងក្បាលយ៉ាងមិញកងទី2បើខ្ញុំមិនមកពិធីជប់លៀងនេះក៏គ្មានថ្ងៃកើតឡើងដែរទី3ខ្ញុំលែងមានអីពាក់ព័ន្ធជាមួយគ្រួសារយ៉ាងទៀតហើយតាមរករឿងខ្ញុំបែបនេះមិនជ្រុលពេកទេអីស្រីចរិតមេធ្មប់គ្មានគេខ្មាស់ហ៊ាននិយាយដាក់យើងបែបនេះផងយើងជាម្ដាយរបស់អ្នកប្រាជ្ញាចំណានមួយទាំងមូលបន្តិចទៀតលែងមានហើយឈូជាយ៉ាងមានមុខមកនិយាយផ្ដេសផ្ដាស់ទៀតចាំមើលថ្ងៃនេះយើងនឹងហាច់មាត់នាងចោលនាងអូយអូយអូយ ណែ អើយហ៊ីតាក់កភ្លៀងយើងផងអីដាំឡើយខ្ញុំមិនចង់បន្ទោខ្លួនឯងទេតែមកពីចាស់ទុំមិនដឹងខ្យល់អីកុំបន្ទោថាយើងគ្មានធម៌មេត្តានាងអើយឈប់ត្រង់នេះភ្លាមទៅយើងនឹងសម្លាប់នាងអើយបងប្អូនអើយមើលស្រីម្នាក់នេះឲ្យលឿនមកស្រីម្នាក់នេះទៅតែត្រូវកូនខ្ញុំលេងក្បាលចោលពីថ្ងៃមុនក៏មកដេកលើក្រែជាមួយប្រុសថ្មីពេលនេះបែរជាមានប្រុសសាច់ដុំម្នាក់ទៀតហើយឥឡូវនាងថែមទាំងលួចតាក់ទងប្រុសចេះក្បាច់កូនទៀតបើហើនហ៊ានវាយចាស់ទុំទៀតខ្ញុំលែងចង់រស់ទៀតហើយ ហ៊ានលើកដៃវាញ់ម្ដាយរបស់កំពូលអ្នកប្រាជ្ញផងមើលទៅនាងលេងចង់រស់ហើយ មនុស្សរឹងដូចឯងមិនដឹងខ្លួន10ថ្ងៃស្លាប់ពួកលោកអោក្បាលស្រីម្នាក់នេះចេញទៅផ្ទះមាត់រហូតដល់នាងដឹងខ្លួនខុសចាំមើលពួកឯងហ៊ានផ្ទះយើងទេយើងជាម្ដាយបាការរបស់អ្នកប្រាជ្ញាស្រីថប់ទៀតយើងប្រាប់ឯងទៅចោះអីអូយលោកអើយមានរឿងអីកើត អើយ មានអីទេ លោកម្ចាស់យ៉ាងហើយលើកថាលើកនេះលោកម្ចាស់ប្រឡងជាប់ជាកំពូលអ្នកប្រាជ្ញសូម្បីតែស្ត្រីចេះដឹកជាងគេក្នុងលោកក៏កោតសរសើរលោកម្ចាស់ដែរណាពិធីជប់លៀងនេះគឺគាត់ចេញមកធ្វើដោយផ្ទាល់នេះជាការ រឿង ពិ នេះ ត ច្បាស់ជាអញ្ចឹងហើយ មិនត្រឹមតែប៉ុណ្្នឹងទេមានរឿងធំជាងនេះទៅទៀតខ្ញុំឮមកថាកូនស្រីលោកមហាឧបរាជដែលមានកូនចៅស្ថិតក្រោមរាប់ម៉ឺននាក់ក៏អញ្ជើញមកថ្ងៃនេះដែរថែមទាំងប្រគល់រាជសារតែផ្ទាល់ទៀតផងថ្ងៃក្រោយកិច្ចការមន្ត្រីបងច្បាស់ជាជួបតែរឿងរលូនឡើងបុណ្យស័ក្តិជាមិនខានទេ បងមីងបងមីងថ្ងៃនេះជាថ្ងៃមង្គលអស្ចារ្យរបស់បងភ្ញៀវចូលរួមសុទ្ធតែអ្នកធំនឹងមានអំណាចមន្ត្រីចំណិតក្បែរប្រកាយព្រះអង្គលោកមហាថ្លឹកយន្តក៏មកដែរចាំខ្ញុំលើកជូនបងមកកែវ ណែលោកម្ចាស់យន់ហើយយ៉ាខ្ញុំធ្លាប់លេខឈ្មោះលោកល្បីល្បាញយូរមកហើយខ្ញុំជូនលោកមកកែវ កំពូលអ្នកប្រាជ្ញកំពូលសំអី ហេឡូពូពួកយើងមានការខុសឆ្គងហើយ ឲ្យតែលោកនឹងចេញយកបានរៀបការពួកយើងខ្លាចជាគ្រួសារតែមួយហើយក្នុងនាមជាពូបង្កើតរបស់ឯងច្បាស់ជានិយាយពាក្យល្អៗឲ្យច្រើននៅចំពោះមុខប្រភេទព្រះអង្គ ចេញលពូក្មេកមួយកែវសូមទទួលការគោរពពីក្មួយផ្សាននេះផងហេនេះជួយយាយយ៉ាងនិយាយលេងក្បាលនេះចោលហើយមិនក៏នៅតែមកតាមយ៉ាងទៀត នាងអាចមកដើម្បីអ្វីផ្សេងទៅនាងមើលឃើញបងមីងឡើងបនស័កមានគេឈ្មោះល្បីល្បាញអញ្ចឹងទៅក្តាស់កាហាយទៅប្រឹងក្បាលតាមគាត់មិនលេងបែបនេះ ជួយយាយយ៉ាងបាទនេះមានក្នុងមួយឯងតែបន្តិចក៏ខ្ញុំអនុប្លែងនាងខ្លះដែរតែពេលនេះនាងនៅតែរឹងរូសតាមខ្ញុំទៀតមានតែធ្វើឲ្យខ្ញុំមិនងាយស្អប់នាងទេ យ៉ាងមិញកងលោកលើកដង្កើងខ្លួនឯងខ្ពស់ពេកហើយ យាយយ៉ាងភ្ញៀវចូលរួមថ្ងៃនេះសុទ្ធតែជាអ្នកមានអំណាចខ្ពង់ខ្ពស់ល្បីឈ្មោះពេញទីក្រុងថែមទាំងមានមហាថ្លឹកនៅទីនេះទៀតផងត្រឹមជាប្រពន្ធដែលគេបោះចោលមានសិទ្ធិអីចូលរួមជាមួយគេទៅយល់ដល់ធ្លាប់នៅជាមួយគ្នាជាប្តីប្រពន្ធមករាប់ឆ្នាំមកនេះទុកជីវិតឲ្យនាងចុះឆាប់ចេញតែបាត់ទៅ មិនចេះប្រមាណខ្លួនកាត់ថាពឹងលើខ្លួនឯងអាចមានសមត្ថភាពឡើងដល់កំពូលអ្នកប្រាជ្ញាមែនទេ ពិធីជប់លៀងធំថ្ងៃនេះគឺស្ត្រីមានចំណេះដឹងជាងគេនៅក្នុងលោកជាអ្នករៀបចំដោយផ្ទាល់ត្រូវហើយក្រែងនឹងធ្លាប់អួតថាខ្លួនឯងជាស្ត្រីពូកែជាងគេក្នុងលោកមែនទេបន្តិចទៀតយើងនឹងធ្វើឲ្យនាងភ្លឺភ្នែកថាអ្នកណាជាអ្នកណា ល្អថ្ងៃនេះយើងចង់ឃើញឲ្យច្បាស់អ្នកណាអាចឈ្នះយើងបាន ត្រឹមជាស្រីធ្វើស្រែចម្ការម្នាក់ចាំបាច់អីឲ្យគ្រប់គ្នាពិបាកចាត់តទុកឲ្យខ្ញុំចុះពពកមង្គលរស័ក្តិអត់ដែលចាំតែទួលហងបន្លឺចាំងរស្មីស្រកបំប្រងឆ្លោះបចាំងមេឃខៀវស្រងាត់ កំណាប់ល្អណាស់កំណាប់ល្អ ហងពន្លឺសំលេងទូទាំងផែនដីពណ៌មង្គលដូចអបរលោកស្រុបយកចក្រវាល អូមិនអាចទៅនាងចេះដេញកំណាប់ឆ្លាញ់ផង នាងគ្រាន់ជាត្រីចៃដល់ប៉ុណ្ណោះអស់ចាស់ស្អីណាស់ណាស់ទៅស្រីថោកទៀតកុំគិតថាគ្រាន់តែឈ្នះម្ដងនេះអាចក្តាប់ជោគជ័យក្នុងដៃនេះនាងអាចទីត្រូវបានម្ដងតែមិនអាចសំណាញ់ទីត្រូវលើកទី2ទៅ យាយយ៉ាងមិនកំឆាប់រត់ជង្គង់សុំទៅបាននៅរឹងរូសទៀតធ្វើឲ្យលោកមហាថ្លឹកខឹងប្រយ័ត្នស្លាប់ខ្លួនមិនអីក៏ទៅ ត្រឹមមហាថ្លឹកតូចតាច់ម្នាក់យើងមិនខ្វល់ពីគេផង ប្រហើនចំជាស្រីមានមាត់មុតដូចកំបិតមែនបន្តិចទៀតបើនាងប្រកួតចាញ់ក៏មិនទោសថាមហាថ្លឹកយើងនេះគ្មានមេត្តាឲ្យសោះណា ល្អជ្រុលជាជប់លៀងធំយ៉ាងនេះបើខ្វះស្រាមិនបានឡើយអញ្ចឹងយើងយកប្រធានបទស្រាចេញកំណាត់យ៉ាងម៉េចដែរស្រាផ្អែមក្នុងកែវចែកចាំងក្រអូបដិតដាំធ្វើឲ្យមនុស្សគ្រប់ទិសទីវង្វេងវង្វាន់ស្មារតី កំណាប់ល្អពីរោះណា ជួយជាយ៉ាងលើកនេះនាងទីត្រូវទៀតទេចាំមើលនាងដោះស្រាយយ៉ាងម៉េច ក្រេបស្រាពនកាយអស់ពីចិត្តបង្កើតមហិច្ឆតាពពកមិនលីបើកផ្លូវអំណាចចាញ់ចាំង
សំជា សំជាអ្នកប្រាជ្ញមែន ពិតមែននេះ ខាងម៉េចនាងឆ្លើយឆ្លងកំណាប់បានទៀតហើយ មិនអាចទេនាងត្រឹមតែជាអ្នកស្រុកស្រែប៉ុណ្ណោះមិនអាចបង្កើតកំណាប់ពីរੂបានទៅច្បាស់ជាមានល្បិចអីមិនខាន នាងបោកប្រាស់មែនហើយច្បាស់ជាមានគេតែងទុកឲ្យយូរហើយ ស្រីគេលេងចោលដើម្បីបានចូលគ្រួសារយ៉ាងវិញហ៊ានប្រើល្បិចថោកទាបដើម្បីតាក់ទាញចំណាប់អារម្មណ៍ពីគេគួរស្អប់គ្មានគេខ្មាស់មែន បាទពួកលោកទាំងអស់គ្នាគិតថាខ្ញុំបោកប្រាស់សារសមត្ថភាពជាមួយខ្ញុំបានឲ្យឃើញភ្លឺភ្នែកថាខ្ញុំមានសមត្ថភាពមែនឬក៏បោកប្រាស់ ហើយយើងទុកឲ្យតែចាស់យើងវិញ លោកតាទូស្រីម្នាក់នេះចរិតប្រហើនមិនស្គាល់ចាស់ទុំសោះសូមលោកតាផ្ដោះមេរៀនឲ្យនេះចាស់ដៃទៅ ល្អណាស់យល់មុខកំពូលអ្នកប្រាជ្ញនៅទីនេះតាចាស់យើងពេញកំណាប់ជាមួយយើងចុះដើម្បីយុត្តិធម៌អញ្ជើញលោកមហាថ្លឹកជាអ្នកដាក់ប្រធានបទចុះល្អថ្ងៃនេះជាថ្ងៃពិសេសរបស់កំពូលអ្នកប្រាជ្ញមានអ្នកធំចូលរួមសូមលោកតាទូយកប្រធានបទពិធីជប់លៀងនេះមកតែងចុះពិធីជប់លៀងសម្បៃរុងរឿងបង្ហាញពីព្រះសូរិយាចារ្យត្រាស្រាឆ្ងាញ់មហូបពិសេសធ្វើឲ្យចក្រវាលវង្វេងណាស់ជាអ្នកប្រាជ្ញ តែពួកសមត្ថភាពអត់អាចខុសពីគេមែនចាំមើលស្រីម្នាក់នេះទៅលោកតាទូចេញមុខដែរផ្ទាល់ចាំមើលនាងអាចក្អេងកាងដល់ពេលណាទៀត សម្ដីក្អែងក្អាងបន្លំបែបនេះនៅមានមុខហៅថាកំពុលកំណាត់ទៀតគួរឲ្យអស់សំណាច់ណាស់ មុននេះនាងនិយាយថាម៉េច ជួយយាយមិនប្រញាប់សុំទោសលោកតាទូភ្លាមទៅឋានៈលោកតានាងមិនអាចប្រមាថបានទេ ពិធីជប់លៀងពោពេញទៅដោយកិត្តិយសតែសុទ្ធតែជាមនុស្សថោកទាបនៅពីក្រោយភាពហឺហាពេញទៅដោយការបន្លំ ឈូយ៉ាយ៉ាវឯពិតជាខ្លាចផងបែនគេនិយាយឡៃតែទីនេះផងយើងគិតថានាងឡើងចង់រស់ទៀតហើយអស់ចាចំជាអស់ចាមែនលោកតាចោកចាញ់ហើយក ុំប្រាប់ថាស្ត្រីម្នាក់នេះជាស្ត្រីមានចំណេះដឹងខ្លាំងជាងគេក្នុងលោកឈិនអ៊ិនណា លោកនិយាយមិនខុសទេខ្ញុំជាស្រីមានចំណេះដឹងខ្ពស់ជាងគេក្នុងលោកនេះឈីវអ៊ីនខ្ញុំជាស្ត្រីមានចំណេះដឹងខ្ពស់ជាងគេក្នុងលោកនេះឈីវអ៊ីន នីង អូ អើយជីជីយ៉ាវស្រីមេថ្មុកអញនេះនៅហ៊ានមុខក្រាស់មកទីនេះទៀតអីអើយកូនប្រុស អ្នកម៉ែមិនក៏ទៅជាបែបនេះ ម៉ែគ្រាន់តែឃើញស្រីម្នាក់នេះរួមរយៈជាមួយប្រុសថ្មីនៅក្រៅខ្នងក៏ចេញទៅបដៅ2 3ម៉ាត់តែនាងបែរជាមនុស្សឲ្យមកវាយម៉ែទៅវិញកូនប្រុសកូនត្រូវរងយកតែធေါ်ជូនម៉ែវិញ ស្រីថោកទាបគេលើកដៃវាយម្ដាយរបស់នេះទៅជាបែបនេះចិត្តបេះដូងនាងសាមពិសី ឈូជាយ៉ាងមានទេពកោសល្យតែប៉ុណ្្នឹងវាយ៉ាងម៉េចចរិតស្មោករស់គ្មានគេខ្មាស់របស់នាងមនុស្សបែបនេះមិនសមមានជីវិតរស់ទេ អ្នកនាងយន់និយាយត្រូវមនុស្សរឹកពីថោកទាបធ្វើរឿងអាម៉ាស់ដូចជានាងមានសិទ្ធិឈរនៅទីនេះទេ មិននឹកស្មានថាអាណាចក្រជូសម្បូរតែដោយមន្ត្រីល្ងងមិនដឹងខ្យល់អីបែបនេះសោះមើលទៅនេះជាពេលល្អដែលត្រូវបោសសម្អាតពួកអញចោលម្ដងហើយ នាងជាស្រីប្រហើនមិនដើរតាមកន្លងធម៌របស់មនុស្សស្រីមិនស្គាល់ខ្ពស់ទាបហ៊ានប្រមាថថ្នាក់លើសំតែយកតែចង់នៅសេះ5ទៀងហែកខ្ទេច ដើមឡើយយល់ដល់មុខកំពូលអ្នកប្រាជ្ញចំណានទើបសុកចិត្តអត់ធ្មត់ជាមួយនាងតែបើនាងមិនឆ្លាញ់ខ្លួនឯងនៅរឹងរូសដល់ថ្នាក់នេះទៀតចាំយើងជួយបំពេញបំណងយើងនឹងចេញបញ្ជាឲ្យគេកម្ចាត់តកូលឈូ9ចំនួន ត្រូវប្រហារ ប្រហារ9ចំនួនប្រហារ9ចំនួនចោលទៅប្រហារ9ចំនួនចោលទៅ9ចំនួន អីក៏ថ្លាមធំយ៉ាងនេះ យាយរឿងដល់ដំណាក់កាលនេះហើយនៅមិនទាន់ស្គាល់ខុសត្រូវទៀតបើប្រមិត្តជង្គង់សំទោសយើងនៅពេលនេះប្រហែលយើងជួយវល់លំចាស់យន់ឲ្យដើម្បីទប់ស្កាត់នឹងអាណស្អាតបាន អ្នកដែលត្រូវលុតជង្គង់សំទោសនោះគឺពួកឯងតែវិញទេក្នុងនាមជាមន្ត្រីបម្រើរាជវាំងអួតខ្លួនឯងថាជាអ្នកប្រាជ្ញាមិនកសាងផ្នែកកំណត់ឲ្យល្អជាគំរូមិនគិតពីសុខទុក្ខប្រជារាស្ត្រមិនចេះរៀនសូត្រពីអ្នកចំនួនមុនថែមទាំងមិនចេះរកសុខឲ្យប្រជារាស្ត្រផ្ទុយទៅវិញមកសង្ងំបង្កើតបពុលួចលាក់រួមកំណត់ធ្វើរឿងស្មុគក្រោកដឹងថាត្រូវទទួលទៅកម្រិតណាទេ ប្រហើន ឈូជាយ៉ាងចូលចិត្តរឹងរូសមាត់រឹងណាស់ថ្ងៃនេះយើងនឹងចេញមុខហែកបុតចង្រៃនេះចំម្ដងចាំមើលនាងមានអីតតាំងបានទៀត អ្នកណាហ៊ានប៉ះมือរបស់យើង នេះគឺនេះណែ ត្រូវប្រហារជីវិត គឺ អ្នកណាហ៊ានប៉ះមនុស្សរបស់យើងត្រូវប្រហារជីវិត អើយនៅមិនទេត គេមានឋានៈធំប៉ុណ្ណាទើបអាចបញ្ជាកងទ័ពបាន មើលទៅឯកសណ្ឋានកងទ័ពនេះដូចជាទ័ពឆ្លប់ខ្មៅមានអំណាចនោះមិនអីទេ ទ័ពឆ្លប់ខ្មៅជាទ័ពមានឥទ្ធិពលប្រចាំអាណាចក្រជូក្រៅពីខ្សែរាជវង្សគ្មាននរណាអាចបញ្ជាបានទេកុំប្រាប់ថាម្នាក់នេះជាខ្សែស្រឡាយស្ដេចណា លោកពូជ្រុលជាគេមកពីខ្សែរាជវង្សហើយចុះលោកពូស្គាល់គេដែរទេ មិនក៏អ្នកប្រុសមិនតាន់ទៅទេ ព្រះចបុតមានការបារម្ភពីណានាងអញ្ចឹងហើយទើប បិទមាត់ ពួកឯងជានរណាហ៊ានមកគម្រាមមន្ត្រីរាជការផងអីដឹងថាមានទោសកម្រិតណាទេ ឈូជាយ៉ាងឈូជាយ៉ាងឈប់យកពួកចៅព្រៃទាំងនេះមកធ្វើពុតក្អេងកាំងទៅគិតថាយើងមិនដឹងថានាងចង់ធ្វើអីមែនទេស្រីនាងគ្រាន់តែចង់ឲ្យបងមីងចាប់អារម្មណ៍ជាមួយនាងតែប៉ុណ្្នឹងតែ
គួរឲ្យស្ដាយក្តីសង្ឃឹមនាងត្រូវបានរលាយអស់ហើយវាមានតែធ្វើឲ្យបងមីងកាន់តែស្អប់នាងថែមទៀតប៉ុណ្ណោះ ចូលយាយចៅស្រីស្រឡាញ់ប្រុសមិនរើសមុខដូចជានាងនេះថ្ងៃនេះយើងនឹងយកសាហាយស្មន់ថោកទៀតដូចជាពួកឯងទៅកាត់ទោសប្រហារជីវិត ប្រហើនឥឡូវងឯងលេចចោលរស់ហើយ ត្រឹមជាអ្នកប្រាជ្ញម្នាក់សោះសូមបីយើងក៏គ្មានក្នុងកៅភ្នែកផង ព្រះអង្គនឹងស្ដេចនៃអាណាចក្រជូយើងសុទ្ធតែស្គាល់ពួកទ្រង់ច្បាស់ណាស់ក៏ប៉ុន្តែលោកយើងមិនដែលជួបពីមុនមកទេលោកត្រឹមជាមនុស្សបន្លំខ្លួនបណ្ដោះ ច្បាស់តែទេថាខ្លួនឯងបានជួបព្រះរាជបុត្រនិងស្ដេចត្រាញ់អស់នោះ ច្បាស់ជាជួបគ្រប់ហើយយើងជាអ្នកបម្រើព្រះអង្គដោយផ្ទាល់អាចមានអ្នកណាដែលមិនធ្លាប់បានជួបនោះបើនិយាយថាមានអ្នកមិនធ្លាប់ជួបនោះពិតជាមានម្នាក់មែនដែលទ្រង់គឺជាព្រះរាជបុត្រសៀវយ៉ាវគូយ័នឬមួយក៏លោកជាព្រះរាជបុត្រសៀវយ៉ាវគូយ័នថាមួយព្រះរាជបុត្រសៀវយ៉ាវ អត់ចុះស្រីម្នាក់នេះជានរណាឲ្យប្រកាសអ្មេចក៏ស្គាល់ព្រះរាជបុត្រសៀវយ៉ាវ ព្រះរាជបុត្រសៀវយ៉ាវតែងលាក់ខ្លួនដូចជានាគកណ្ដាលអាលោកត្រឹមជាមេចៅព្រៃម្នាក់ប៉ុណ្ណោះមិនអាចជាព្រះរាជបុត្រសៀវយ៉ាវទៅមិនពិតទេខ្ញុំគួរតែហៅលោកថាមេក្រុមចៅព្រៃទើបត្រូវ មេក្រុមចៅប្រេងយ៉ាងហ៎ ចុះដូចខ្ញុំដែរទេ នឹងមកធ្វើពុតកែកាំងទៀតទេបើខ្ញុំទីមិនត្រូវទេនោះអ្វីដែលហៅថាតបសន់ជានេះត្រឹមជាពួកចៅព្រៃរបស់លោកបន្លំខ្លួនប៉ុណ្ណោះគ្រប់គ្នាពីរអ្នកនេះបានប្រព្រឹត្តទោសប្រហារជីវិតពួកយើងត្រូវរួមដៃគ្នាចាប់ពួកវាឲ្យបានព្រះរាជបុត្រសៀវយ៉ាវច្បាស់ជាប្រទានរង្វាន់ដល់ពួកយើង ចាំមើលអ្នកណាហ៊ាន ជ្រុលជាបែបនេះទៅហើយអញ្ចឹងយើងផ្ដល់ឱកាសឲ្យម្ដងទៀតទៅចុះបើមានល្បិចអីទៀតក៏បញ្ចេញអស់មក លោកនិយាយខ្លួនឯងទេបងវ៉ាអញ្ចឹងឪពុកខ្ញុំមកទីនេះមកចាំជាមិនឃើញក្តាស់មឈូសមិនស្រត់ទឹកភ្នែកមែនមិនយូរទៀតទេពុកខ្ញុំនឹងដឹកនាំទ័ពមកដល់ទីនេះដើម្បីកាត់ក្បាលពួកឯងទាំងអស់គ្នា អស់លោកដាក់អាវុធចោលអស់ទៅយើងចាំមើលចង្វាច់ខេត្តកំសាកនោះសិន មនុស្សល្ងងមិនស្គាល់ស្លាប់រស់ដូចឯងហ៊ានសម្ញាញ់រឹកនៅទីនេះទៀតទេបើយើងជាឯងវិញច្បាស់ជាលុតជង្គង់សុំទោសតាំងពីយូរហើយប្រហែលជាអាចជួយជីវិតថោកទាបរបស់ឯងបានខ្លះ នេះគឺអញ្ចឹងចាញ់តែមុនសិនទៅតែទៀតច្បាស់ជា ខ្ញុំមិនទៅទេបើខ្ញុំទៅបានអ្នកនាងគិតយ៉ាងម៉េច ខ្ញុំអាចទៅដោយសុវត្ថិភាពពួកគេធ្វើអី អ្នក ខ្ញុំ នាង មិន ជា បានទេ ស្ត្រីមានចំណេះដឹងខ្ពស់ជាងគេ ខ្ញុំមិនក៏អ្នកប្រុ សូ ស ម្បីអ្នកប្រកែកទី2ក៏ចាញ់លើដៃនាងដែរមានតែពួកភ្លើនេះទេដែលមិនដឹងរឿងនោះទោះអ្នកនាងចេះជាងគេនៅក្នុងលោកក៏ពួកគេមិនងាយដោះលែងងាយៗដែរ តែខ្ញុំនៅតែ កុំបារម្ភអីមានខ្ញុំនៅទីនេះគ្រប់គ្នាដែលនៅទីនេះទាំងប្រមាណមិនហ៊ានប៉ះអ្នកនាងនោះទេ ណាស់ហើយចាឃើញតែវាស្មោះត្រង់របស់លោកបែបនេះបើជាមេក្រុមចាតាយ៉ាងម៉េចទៅ ជួយយាយចៅជួយយាយចៅយើងដឹងហើយនាងរកប្រុសថ្មីមកបញ្ជើយើងដល់សារតែនាងបារម្ភពីយើងខ្លាំងប៉ុណ្ណោះឥឡូវនេះឲ្យតែប្រុសប្រែជំនះទំនងជាមួយនឹងគេខ្ញុំអាចជួយអង្វរច្បាយខេតឲ្យទុកជីវិតឲ្យនាងបាន យ៉ាងមិនកូនលោកបង្វែងឡើងលេខដឹងខ្ចល់អីហើយខ្ញុំលែងលះជាមួយលោករួចហើយពេលនេះពួកយើងគ្មានជាប់ជាសាច់ឈាមស្អីទេទោះខ្ញុំស្រឡាញ់គ្នាឬអត់ក៏មិនតាក់ទងនឹងលោកដែរ ចង្វាយខេត្តមកដល់ហើយ គឺ អាយ៉ាលោកម្ចាស់យន់ទីបំផុតលោកមកដល់ហើយប្រញាប់ចាប់ខ្លួនពួកចៅនេះអស់ទៅ លោកពុកម្នាក់ដែលឈរក្បាច់ឈួយយាយនោះគឺជាមេក្រុមចៅព្រៃនៅក្រៅក្រុងថែមទាំងបន្លំជាប្រងម្ចាស់សៀវយ៉ាងឆាប់ចាត់ការគេភ្លាមទៅព្រះរាជបុត្រច្បាស់ជាផ្ដល់រង្វាន់ដល់ពួកយើង ចាត់ការទៅក្រៃលោកគេរត់ប៉ះ ទីនេះត្រូវកងទ័ពពាត់ជាប់អស់ហើយពួកចៅព្រៃថោកទាបអាចឃើញចង្វាច់ខេត្តហើយនៅបន្លប់ទៅគុកទៀតទម្លាក់អាវុធចោលអស់ភ្លាមទៅតែយើងទុកសាកសពពេកឲ្យ យ៉ាងហ្វានបើចង់រក្សាមន្ត្រីនៅលើក្បាលរបស់លោកតទៅទៀតឆាប់នាំគ្នាដកថយឡើងនេះ នេះយើងស្ដាប់ច្រឡំមែនទេមុននេះនាងនិយាយថាបើទីនេះមានកន្លែងយើងត្រូវនិយាយពីកាលយន់ហ្វានលោកពិតជាមិនស្គាល់យើងមែនពេលចូលគាល់ព្រះអង្គក្នុងវាំងការដកជប់ធ្លាប់បានឃើញព្រះរាជបុត្រសៀវយ៉ាវពិតមែនតែការនោះពួកគេបាំងដោយវាំងននទើបខ្ញុំចាំមុខទ្រង់មិនបានតែបរិសម្នាក់នេះហាក់ដូចជាមានអំណាចខ្លាំងណាស់ឬមួយទ្រង់ពិតជាព្រះរាជបុត្រសៀវយ៉ាវ លោកពុកុំចាញ់បោកពីបោកប្រាស់ប្រុសម្នាក់នេះគេត្រឹមតែជាមេចៅព្រៃក្រៅក្រុងប៉ុណ្ណោះ លោកម្ចាស់យន់ប្រុសម្នាក់នេះមានល្បិចខ្លាំងណាស់ដែលខាត់កំចាញ់ល្បិចគេ ត្រូវហើយមិនត្រូវចាញ់បោកគេទេ បងប្រុសដាច់ថាកំជឿថាគេជាព្រះរាជបុត្រប្រយ័ត្នជាប់អន្ទាក់ទៅ អ្នកយាមចាប់ខ្លួនពួកវាពីរនាក់មកឲ្យយើងឥឡូវនេះភ្លាម លោកពិតជាចង់រកសេចក្តីស្លាប់មែន នាងស្រីថោកទាបចិត្តស្លាប់ហើយនៅហ៊ានស្រែកទៀតទេបន្តិចទៀតយើងនឹងធ្វើឲ្យនាងឃើញពីវិធីសាស្ត្រតបតាពីក្រុមឈីងជូចាត់ការអ្នកទោស យន់ហ្វានជ្រុលជាមិនចាំយើងទៅហើយអញ្ចឹងលោកគួរតែចំណាំរបស់នេះទៅទីព្រះរាជបញ្ជាអធិរាជ ព្រះរាជវិជាអធិរាជអីនេះជាផ្លាកវិជាក្នុងរឿងព្រេងបែបទេក្នុងលោកនេះមានតែ3បន្ទះបណ្ដោះមួយបន្ទះស្ថិតក្នុងដៃព្រះរាជទាយាទមួយបន្ទះទៀតនៅក្នុងដៃព្រះអង្គភិញណានហើយមួយចុងក្រោយស្ថិតក្នុងដៃព្រះរាជបុត្រសៀវយ៉ាវ ផ្លាកបញ្ជានេះគឺតំណាងឲ្យព្រះមហាក្សត្រទាំងស្រុងឃើញផ្លាកបញ្ជានេះប្រៀបដូចជាបានឃើញនៅព្រះអង្គអញ្ចឹង
គេជាប្រជាបទសៀវយ៉ាងពិតមែនងាប់ហើយលើកទីវិនិច្ឆ័យងាប់ទៅពួយមិនខានទេ ទៅក្រាបថ្វាយបង្គំព្រះរាជបុត្រសៀវយ៉ាវ ពេលនេះអ្នកនាងគ្រាន់ជឿយើងហើយមែនទេ ព្រឹងនេះមិនអាចទៅរួចទៅមនុស្សដូចគេមិនអាចជាព្រះរាជបុត្រទៅឡាបញ្ជានោះច្បាស់ជាគេលួចមកមិនខានលោកនោះគេមិនមែនទេ កូនចង្រៃនៅនិយាយប្រទេសតាស់ទៀតឆាប់លុបទៅគង់ឲ្យលឿនទៅ លោកនោះពុកចាញ់បោកគេហើយទាំងអស់គ្នាត្រូវគេបោកប្រាស់ហើយគេមិនមែនជាព្រះរាជបុត្រសៀវយ៉ាវពិតប្រាកដទេ កូនមិនស្គាល់កូនរដ្ឋឯងនេះបិទបាត់ធំនិយាយទៅហើយចង់ធ្វើឲ្យយើងដាច់ក្បាលពីលើកមែនទេយ៉នហ្វាន់មិនស្មានថាកូនស្រីលោកមិនស្គាល់ខុសត្រូវដល់ថ្នាក់នេះសោះដាក់ពួកលោកចុះអ្នកនាងឈូយើងយ៉ាវដែលឈរក្បែរយើងនេះជាស្ត្រីដែលមានចំណេះដឹងជាងគេក្នុងលោកឈឺអ៊ីន ខ្ញុំមិនជឿ កូនលងងស្រះកៅកណ្ដាលខែសម្ព័ន្ធភាពរដូវស្លឹកឈើជ្រុះយាយ៉ាវជាឈឺអ៊ីនគឺយាយ៉ាវរឿងសម្ាញ់ដល់ថ្នាក់នេះក៏ឯងគិតមិនចេញដែរយើងចិញ្ចឹមឯធំឡើងមានប្រយោជន៍ស្អីទៅ មើលតែលោកចបាច់ខែមិនល្ងងល្ងីល្ងើដោយកូនស្រីរបស់លោកនោះទេកូនស្រីរបស់លោកច្បាស់ជាមានអ្វីខុសមិនខានមិនគោរពវិន័យស្ត្រីមិនស្គាល់ភាពអៀនខ្មាស់រហូតដល់ហ៊ានលួចអ្នករួមរយៈជាមួយប្តីអ្នកដទៃក៏ហក់បោកប្រាស់វង្វេងការពិតទៅជាខ្លាំងខ្លាយព្យាយាមសម្លាប់មនុស្សម្ដងហើយម្ដងទៀតយ៉នហ្វានក្នុងនាមលោកជាចបាច់ខែតើត្រូវដាក់ទោសបែបណាចំពោះកូនស្រីជើងល្អរបស់លោកម្នាក់នេះ ស្រីប្តីលេងក្បាលចោលបងមីងប្រកល់បេះដូងឲ្យខ្ញុំតាំងពីដំបូងបាត់កុំតានាងអាចមានប្រយោជន៍ដល់គ្រួសារយ៉ាងទេម្លេះត្រូវគេដេញក្បាលចោលតាំងពីយូរហើយមិនដែរទេបងមីងបងប្រាប់នាងទៅបងនិយាយទៅ ចេញទៅស្រីថោកទៀតនាងមកលមកខ្ញុំខ្លួនឯងទេខ្ញុំនិយាយយ៉ាងទៅជាគូស្នេហ៍ពិតប្រាកដដើម្បីពួកយើងស្រឡាញ់គ្នាណាតែនាងជាអ្នកចូលជ្រៀកមកពីនាងហ្នឹងចេញផុតទៅ ចាំជាប្រភេទតែមួយមែនពួកឯងសំគ្នាដល់ហើយ ស្រីបិសាចឯងថ្ងៃនេះយើងដាច់ខាតយកជីវិតនាងឲ្យបាន ប្រហើនហ៊ានសម្ដែងរឹតដាក់អ្នកនាងឈូផង យ៉នហ្វាន់លោកចង់ឲ្យយើងចេញមុខបញ្ជាដល់ផ្ទាល់មែនទេអត់ទេព្រះរាជបុត្រទូបង្គំនឹងនាងទេនាងទៅតំបន់ជីដែរភ្លាមត្រូវដាក់ទោសនាងឲ្យធ្ងន់ធ្ងរចំពោះទោសប្រមាថព្រះរាជបុត្រនាំនាងទៅ លោកបង នាំគ្នាក្រោកឡើងមកម្នាក់នេះធ្វើចាត់ការបែប យាយ៉ាវខ្ញុំក៏ត្រូវស្រីបៃសាយខ្ញុំបោកប្រាស់ដែរនាងត្រូវតែលើកលែងទោសឲ្យខ្ញុំពួកយើងត្រូវគ្នាវិញទៅល្អណាស់ទេ ចេញទៅមនុស្សរបស់យើងឯងមានសិទ្ធិអីមកប៉ះពាល់ យ៉ាងមីងកុងយ៉ាងណាពួកយើងលែងមានអ្វីពាក់ព័ន្ធនឹងគ្នាទៀតហើយយល់ដល់មនោសញ្ចេតនាកាលពីមុនខ្ញុំអាចទុកជីវិតឲ្យលោកបានចំណែករឿងតំណែងកំពូលអ្នកប្រៃរបស់លោកមិនសមនឹងបានវាទេថ្ងៃក្រោយរស់នៅរៀងខ្លួននាំពួកគេចេញទៅក្រៅទៅ អើយអត់ទេមិនបានទេខ្ញុំប្រកបខាតខ្ញុំមិនប្រកទេ ជួយយាយ៉ាវ ចុះអ្នកនៅសល់វិញនោះចង់ចាត់ការពួកគេ បែ បែ บบ ជាមន្ត្រីជាន់ខ្ពស់ផ្នែកពិធីការដែលសំខាន់ក្នុងរាជវាំងទោះជាលោកជាព្រះរាជបុត្រក៏ដោយក៏គ្មានសិទ្ធិប៉ះពាល់យើងដែរ គ្រួសារចាងជួយមើលថែបានអាល័យថ្វាយព្រះអង្គតាមចំនួនហើយមានគុណសម្បត្តិធំធេងណាស់ចង់មកកតិចគ្រួសារចាងពួកយើងដើម្បីជួយស្រីម្នាក់នេះអញ្ចឹ ត្រ ង ង់មិនធ្វើរឿងនោះដើម្បីខ្ញុំទេតែត្រង់ធ្វើដើម្បីការពាររាជនិងមើលថែរាជវង្សនគរជូពួកលោកសុទ្ធតែជាមនុស្សមុខស័ក្តិទុកក៏មិនចំណេញដកចាញ់ក៏មិនខាទុកនំតែមានទុកដល់ប្រជារាជវង្សវដល់នគរជូ និយាយបានល្អទោះថ្ងៃក្រោយព្រះបិតាបន្ទោសយើងក៏ដោយក៏ថ្ងៃនេះយើងត្រូវតែកម្ចាត់មន្ត្រីអត់បានការចោលដែររាជបុត្រពួកយើងសុទ្ធតែជាមន្ត្រីដែលស្ដេចភីងតែងតាំងអំណាចផ្ទះកណ្ដាលក្រុងវាំងនេះត្រូវបានស្ដេចភីងកាន់កាប់ទ្រង់ទំជាក្សត្រទំនេរគ្មានអំណាចនៅក្នុងដៃមានសមត្ថភាពអីចាត់ការពួកយើង ព្រះរាជបុត្រតាមខ្ញុំយល់ឃើញទ្រង់គួរតែនាំស្រីម្នាក់នេះឆាប់រត់ចេញទៅធ្វើបែបនេះក្រៃលោកខូចបង្វត្តទៅ មហាថ្លឹងសម្ដីក្អេកក្អាងណាស់តើបើព្រះរាជបុត្រអង្គអាចចាត់ការលោកមិនបានអញ្ចឹងចាំខ្ញុំជួយបន្ថែមពីក្រោយចុះ យេអូយ៉ាតាមពិតគឺជាលោកសោះបើតបយាដែលជាអ្នកគ្រប់គ្រងកងទ័ពការពារក្រុមវិស័យ តែ នេះ តែប៉ុណ្ណោះទេគាត់ជាដៃស្ដាំរបស់នាយករដ្ឋមន្ត្រីឈូទៀតផងមានសិទ្ធិពេញលេញក្នុងការតំណាងឲ្យលោកនាយករដ្ឋមន្ត្រី ចាប់ខ្លួនគេទៅ ហេលោកចាប់ធ្វើស្អីចាប់ធ្វើស្អីយើង នាំខ្លួនគេទៅបញ្ជូនទៅតុលាការកំពូលកាត់ទោសប្រហារជីវិតខ្ញុំមកយឺតយ៉ាវសូមអ្នកនាងលើកលែងទោសផង ក្រោកឡើងមក អូបើតបយាមានឋានៈខ្ពង់ខ្ពស់អ្វីក៏គាត់គោរពស្រីម្នាក់នេះទៅមុន ប្រពន្ធដែលលោកម្ចាស់យ៉ាងលែងលះនេះមានតកោឈូឬមួយនាងជាកូននាយករដ្ឋមន្ត្រីឈូ ពេលនេះនៅគិតថាយើងមិនហ៊ានប៉ះពាល់ដល់ពលលោកទៀតទេ ពួកខ្ញុំមានភ្នែកអបស្រីប្របាត់ដល់អ្នកនាងឈូពួកយើងសុខចិត្តទទួលទោសខ្ញុំស្ម័គ្រចិត្តបកលទ្រាំរបស់តកលវាងទាំងអស់ឲ្យតែអ្នកនាងឈូព្រមទុកជីវិត បាន ឲ្យ នាងឈូមានទោសស្លាប់រាប់មិនអស់តែសូមអ្នកនាងយកយល់ដល់គ្រួសារចាងស្មោះត្រង់ទុកជីវិតឲ្យទូបង្គំផងយកពួកគេទៅកាត់ក្បាលចោលទាំងអស់ ឈប់សិនបនចម្រើនបញ្ជនព្រះអង្គចិត្តមកដល់ហើយក៏មានការសម្លាប់អីតាមយោបល់របស់ខ្ញុំរឹបអូសទ្រព្យសម្បត្តិពួកគេចូលរដ្ឋទាំងអស់ហើយនិទេសទៅធ្វើទៅហ៊ានតាមព្រំដែនគិតយ៉ាងម៉េចដែរ នាំពួកវាទៅ ទៅ អូយអើយម៉ែរងទុក្ខវេទនាខ្លាំងណាស់អើយ អ្នកម៉ែឈប់យំទៀតទៅ អើយ
នេះថាឲ្យម៉ែផងហ៎ចង់ខ្ពើមរអើម៉ែហ៎មកពីឯងស្រេចតែម្នាក់ឯងយកឈ្នះមិនបានកាត់មកជាតិនេះយកមិនដល់នៅទុកអញ្ចឹងទេ ម៉ែសុំនិយាយទៀតទៅ កូនប្រុសប្រាប់មកមើលស្រីថ្មប់នោះនាងប្រើដើម្បីថោកទាបស្អីទៅទើបអូសទាញបរិយាបត់បានបែបនេះទ្រង់ស្ដាប់តាមនាងគ្រប់ម៉ាត់នាងប្រើល្បិចអីទៅ មានល្បិចស្អីផ្សេងទៅក្រៅពីល្បិចអូទីលើក្រេនោះស្រីថោកទីម្នាក់នេះនេះលុយក្បត់ខ្ញុំពីក្រៅខ្នងផងឲ្យតែបានចេញពីទីនេះខ្ញុំនឹងសម្រាប់នាងនៅបន្តអី ត្រូវម៉ែនឹងសម្រាប់នាងមិនខានស្រីចង្រៃគ្មានគេខ្មាស់ស្រីថោកទាបសូមឲ្យវាស្លាប់តៃហោងសូមឲ្យវាស្លាប់ប្រៃផ្សៃទៅ អង្គុយឲ្យស្រួលកុំលោឡាមិនទៅតែលោឡាទៀតប្រយ័ត្នយើងកាន់ដាត់ចោលចង់ធ្វើអីហ្នឹងអើយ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 អូយអើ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 យ តាមលឺនិយាយមកព្រះអាណិចទី5យើងសុខចិត្តធ្វើគ្រប់យ៉ាងដើម្បីស្ត្រីដែលគ្រួសារយ៉ាងឯងបោះបង់ចោលបង្កើតស្ត្រីដោយមិនញញែកដៃជាមួយនឹងពួកមន្ត្រីជាន់ខ្ពស់ពាក់កណ្ដាលនគរជូ ត្រូវហើយតែលោកជាអ្នកណា ទ្រង់ជាព្រះអង្គភិណាន ព្រះអង្គជួយជីវិតផងសូមព្រះអង្គជួយជីវិតផងសូមជួយជីវិតទុំគុំផងបើចង់មានជីវិតត្រូវតែចេះស្ដាប់បង្គាប់ឲ្យបានល្អ អើយស្ដាប់បង្គាប់ពួកយើងស្ដាប់បង្គាប់គ្រប់យ៉ាង ព្រមទុំបង្គាប់ព្រមមានអ្វីដែលពួកយើងជួយទ្រង់បានយកត្រាត្រង់សិទ្ធនេះទៅយកក៏ព្រះរាជទានទូលថាយើងจะទៅចម្រៃ9ដងលេខឡើងនៅអ៊ីជូហើយចំណែករឿងកាត់ឡើងមិនទាន់ត្រូវធ្វើតាមការចាត់ចែងរបស់ទ្រង់ក្រាបទូលបានទុកជីវិតឲ្យពីអ្នកនេះមានប្រយោជន៍អី មានប្រយោជន៍ហ៎ឈូសៀងគឺជាមនុស្សរឹងរូសមិនស្រាប់បង្គាប់កូនស្រីរបស់គេឈូយាវបែរជាហ៊ានរៀបការនឹងប្រុសកំសាអស់3ឆ្នាំហើយព្រះអាណិតទី5របស់យើងកំពុងមានចិត្តលើនាងប្រកបណាស់ដូច្នេះមនុស្សកំសាម្នាក់នេះអាចជាអាវុធមុតស្រួចរបស់យើងក្នុងការគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីនិងព្រះរាជបុត្រសៀវយ៉ាង ពីរោះណាបាត់បែបនេះមានតែនៅឋានសួគ៌ប៉ុណ្ណោះឋានកណ្ដាលកម្រនឹងបានលឺណាពីរោះមែន ព្រះរាជបុត្រសរសើរពេកហើយ យាយៅកុំហៅខ្ញុំព្រះរាជបុត្រអីហៅត្រឹមសៀវអ៊ូបានហើយ អ្នកនាងព្រះរាជបុត្រអ្នកនាងសុបផ្អែមល្ហែមដាក់គ្នានៅទីនេះទៅខ្ញុំទៅតែទទួលដំណឹងព្រះអង្គកំពុងប្រជញ្ញទ្រង់ចង់ប្រើបនចម្រើនប្រជញ្ញកាត់គ្រោះពិធីធំនឹងត្រូវរៀបចំខែក្រោយនេះពេលនេះទ្រង់ឲ្យព្រះរាជបុត្រហើយនឹងសត្វទាំងឡាយឆាប់ត្រឡប់ចូលរាជវាំងវិញ លោកនិយាយថាម៉េចព្រះបិតាប្រជញ្ញអញ្ចឹងព្រះកាយទ្រង់រឹងមាំល្អណាស់មិនក៏បែបនេះច្បាស់ជាមានអ្នកធ្វើបាបទ្រង់មិនខាន ព្រះអង្គកំតាន់បារម្ភពេកក្នុងវាំងពេលនេះច្បុកច្បល់ណាសក់ព្រះអង្គប្រជូនពេលនេះច្បាស់ជាមានរឿងអីមិនធម្មតាហើយទេមិនខុសទេច្បាស់ជាមានអីលាក់បាំងសៀអូខ្ញុំអាចារ្យទៅជាមួយទ្រង់ អូត្រូវហើយចាចាមរាមតាមផ្លូវថាលេងជឿចម្រៃ9ដងអាចជួយមនុស្សពីការស្លាប់នឹងដេញថ្លៃអ្នកធានប៉ាស្រុកអ៊ីជូបើពួកយើងអាចបានមកធ្វើទៅនោះជំងឺព្រះអង្គនឹងព្យាបាលជាសះស្បើយ ល្អពួកយើងទៅស្រុកអ៊ីជូឥឡូវនេះភ្លាម
ចុះខ្ញុំនោះ ហើយព្យាបាលរបួសសិនតែចាំជួបគ្នានៅរាជធានី កុំបារម្ភអីថ្ងៃក្រោយយើងនឹងមើលថែជាយ៉ាវខ្លួនឯង ព្រះអង្គ រាជបុត្រសៀវយ៉ាវបានទៅស្រុកអេជូហើយ ក្រោយទូលបង្គំឲ្យមនុស្សទៅផ្ដល់ដំណឹងដល់មេតបយាពួកគេចាយល្បិចពិតមែនទូលបង្គំបង្កប់មនុស្សតាមផ្លូវឲ្យលើកនេះពួកគេច្បាស់ជាមិនរស់ទេ ឯងស្គាល់ព្រះអាណត្តិទី5តែតិចហើយគេមិនស្លាប់ងាយៗបែបនេះទេក៏ប៉ុន្តែអង្វែរឿងក្តៅក្រហាយទៅរីទីយិនក៏ជារឿងល្អម្យ៉ាងដែរ សៀវអូរាជបុត្រមិនបារម្ភទេថាគ្រប់យ៉ាងដូចជាចែកបានពេកហើយ បានន័យថាម៉េច កាត់ដេញថ្លៃ3ឆ្នាំម្ដងរបស់ថៃសៀនប៉ាងបែរជាធ្វើឡើងមុនថ្ងៃចម្រើនព្រះអង្គនេះ រឿងនេះអាចជាការចែកដំក៏បាន តែខ្ញុំម្ចាស់មានអារម្មណ៍ថាមានគេមានចេតនាឲ្យពួកយើងចាញ់ទៅទីនោះ ចង់សម្ដៅលើមេតបយា មិនមែនទេបងយ៉ាស្មោះត្រង់ងាប់ចាចំពោះពុកខ្ញុំណាគាត់គ្មានថ្ងៃក្បត់ពួកយើងទេខ្ញុំគ្រាន់តែគិតថាគាត់ត្រូវគេបោកប្រាស់ប៉ុណ្ណោះមហាចុះយ៉ាងណាត្រូវប្រយ័ត្នឲ្យបានខ្ពស់បំផុត កុំបារម្ភអីខ្ញុំនឹងការពារនាងឲ្យបានល្អសៀវហឹងមានរឿងអី ព្រះរាជបុត្រមិនស្រួលទេមានមនុស្សពួនស្ទាក់ខាងមុខ និយាយតាមបិសាចក៏បង្ហាញមកភ្លាមចាំខ្ញុំទៅមើលសិន ប្រយ័ត្នផង មិនស្មានថាព្រះរាជបុត្រសៀវយ៉ាវល្បីល្បាញម្នាក់នេះមានរូបរាងសង្ហាដោះម្លឹងតតែសោះរហូតធ្វើឲ្យខ្ញុំម្ចាស់មិនដាច់ចិត្តធ្វើបាបព្រះរាជបុត្រ កម្ពុជាអ្នកក្លាហានលំដាប់ទី9អសរាផ្កាឈូកលោហិតនិយាយមកអ្នកណាបញ្ជូននាងមក រឿងនេះនិយាយមិនបានទេក៏ប៉ុន្តែបើព្រះរាជបុត្រមានចំណាប់អារម្មណ៍ចង់ដឹងនោះមិនអញ្ចឹងជាងទៅដំណាក់ជាមួយខ្ញុំម្ចាស់ទៅពេលយប់ងងឹតខ្ញុំម្ចាស់នឹងប្រាប់រឿងលំបាត់ដល់ព្រះអង្គបន្តិចម្ដង ហ៊ានប្រើមុនស្នេហ៍ដាក់យើងផងមិនចេះប្រមាណខ្លួនមែន ព្រះរាជបុត្រមិនចេះថ្នាក់ថ្នមស្រីស្អាតតតែសោះពួកឯងទៅកំដរលេងជាមួយព្រះរាជបុត្របន្តិចទៅហ៊ានធ្វើបាបក្មេងៗបំរើរបស់យើងផងចង់ស្លាប់ហើយម្ចាស់ ចុះព្រះរាជបុត្រធ្វើជាគ្រូបង្វឹកក្បាច់គុនក្មេងៗខ្ញុំម្ចាស់មិនទាន់បានសាកល្បងទេតែបើបានមែនក្បាច់គុនខ្ញុំម្ចាស់នឹងខ្លាំងឡើងទ្វេដង សៀវអូឲ្យតែប្រំប្រាប់ថាអ្នកណានៅពីក្រោយរឿងនេះយើងនឹងពិចារណាទុកជីវិតឲ្យនាង គ្នាមានច្រើនដោះម្លឹងមកព្រួតធ្វើបាបស្រីទុនខ្សោយម្នាក់ខ្ញុំមិនព្រមទេលើកលែងតែពួកនាងព្រមប្រយុទ្ធនឹងយើងម្ដងទៀតបើចាំយើងនឹងប្រាប់នាង ចង់ប្រយុទ្ធជាមួយអ្នកណាក៏រើសចុះកុំឲ្យថាពួកយើងគ្នាច្រើនធ្វើបាបគ្នា យើង ទេ ចង់ប្រយុទ្ធជាមួយនាងនឹងហើយ មិនបានយាយ៉ាវមិនចេះក្បាច់គុនទេ យើងមិនខ្វល់ទេអ្នកនាងឲ្យយើងជ្រើសរើសតា ស្រីក្រក់ឯងនេះមិនក៏គ្មានគេខ្មាំងចឹង ល្អខ្ញុំអាចប្រយុទ្ធជាមួយនាងបានតែបើសិនជានាងចាញ់នោះត្រូវប្រាប់ពួកយើងថាអ្នកណានៅពីក្រោយរឿងនេះអត់ប្រកប រឿងនេះអញ្ចឹងហើយ សៀវអូខ្ញុំម្ចាស់ខ្ចីដើរត្រង់សិន ព្រះរាជបុត្រទ្រង់មិនបារម្ភពីនឹងឈុតទេចុះបើមានរឿង ចាំមើលសិនទៅ ស្ថានភាពក្នុងវាំងពេលនេះកំពុងច្បុកច្បល់មិនទាន់ដល់ពេលបង្ហាញសមត្ថភាពពិតទេកំដរនាងលេងមួយក្បាច់សិនចាស់ ឲ្យតែសម្រាប់ស្រីម្នាក់នេះបានមកលើកនេះក៏មិនខាត់ជើងដែរស្រួលរីកាដល់ព្រះរាជបុត្រពីណាផងនាង មិនអីទេ ឲ្យខ្ញុំសុំទោសផងខ្ញុំប្រើដៃលើកទី1ហើយតែមិនសូវដឹងកម្លាំងដៃធ្ងន់ស្រាលនាងមិនអីទេហ៎ អ្នកនាងឈូអ្នកនាងចាប់ផ្ដើមរៀនក្បាច់គុនតាំងពីកាល មុននេះគ្រាន់តែឃើញពេលព្រះរាជបុត្រកំពុងតែប្រយុទ្ធជាមួយនឹងនាងខ្ញុំគ្រាន់តែលួចមើលប្រមាណក្បាច់ប៉ុណ្ណោះ មិនដឹងស្មានថាអ្នកនាងឈូមិនត្រូវតែចេះជាងគេក្នុងលោកនេះទេថែមទាំងមានដងខាងក្បាច់គុនខ្លាំងទៀតផងមើលទៅព្រះរាជបុត្រពួកយើងរើសចំត្បូងពេជ្រកម្រហើយ
សៀហាំងនាងរដ្ឋាយចាប់ឲ្យបាន ស្លាប់អត់ហើយ គួរឲ្យស្ដាយណាស់យើងមិនទាន់វេកបុកអ្នកនៅពីក្រោយបានទេ មិនថាអ្នកណានៅពីក្រោយរឿងនេះគេបានដឹងអស់ហើយថាត្រង់ចាញ់ពីទីនេះច្បាស់ជាបញ្ញាប់ចាញ់ពីទីនេះមិនចឹងមិនដឹងថាខាងមកត្រូវជួបគ្រោះថ្នាក់អីទៀតទេ ព្រះអង្គអសុរៈផ្កាឈូកលោហិតស្លាប់បាត់ហើយ យើងប្រាប់ពីដំបូងមកម្លេះម្ចាស់ប្អូនមិនមែនចាត់ការបានល្ងាចទេតែម្ដាយកូនកុលយ៉ាងពីរនាក់នោះពេលនេះប្រហែលជាបានជួបជាមួយនឹងរាជជាតិហើយត្រង់ច្បាស់ជាចាត់ការចំនួនពួកយើងមិនខាន ព្រះរាជយិត្តជួយពួកយើងហ៎ មនុស្សល្ងីល្ងើនោះអឺក៏តោងខ្លាំងណាស់វាមិនស័ក្តិសមនឹងអង្គុយលើរីកបលាំងនោះទេកុំប៉ុន្តែពួកយើងអាចទុកឲ្យពួកគេលេងជាមួយគ្នាឲ្យសប្បាយសិនទៅ និយាយទៀតមក លេងជាទៅចម្រាញ់9ដងគឺជាអសត្វស័ក្តិសិទ្ធឲ្យតែវាធ្លាក់ក្នុងដៃព្រះរាជបុត្រសៀវយ៉ាវព្រះអង្គសោយមានប្រកាយមកមុនវិញត្រង់នឹងសពប្រតិលើកដំកើងទ្រង់ខាងជាមុនទៅទៀតដល់ពេលនោះឋានៈរបស់ព្រះរាជយិត្តរបស់ព្រះអង្គខ្លាចតែត្រូវរង្គោលអង្គើបាត់នោះទេ រឿងនេះងាយដល់ម្លឹងផងហ៎ដល់ពេលកំណត់គ្រាន់តែរៀបរៀងកុំឲ្យគេមានថ្នាំទៅបានហើយ ព្រះរាជយិត្តទ្រង់មិនជ្រាបរឿងនេះទេនៅក្បែររាជបុត្រសៀវយ៉ាវមានកូនស្រីលោករដ្ឋមន្ត្រីជួយជ្រោមជ្រែងស្រីម្នាក់នោះមិនមែនជាមនុស្សធម្មតាទេ អូនិយាយទៀតមក ក្រាបទូព្រះរាជទីយាតស្រីឈូយាយ៉ាវថោកទាបនោះមិនខ្លាចមន្ត្រីធំហ៊ានប្រមាថដល់ថ្នាក់លើទៀតផងនាងធ្វើឲ្យសាលារដ្ឋបាលក្រុងឈីងជូច្បុកច្បោតដោយសារនាងម្យ៉ាងទៀតនាងញុយញងឲ្យរាជបុត្រសៀវយ៉ាវចាប់ខ្លួនពួកមន្ត្រីធំពេលនេះខ្ញុំម្ចាស់នឹងកូនធ្លាក់ខ្លួនគ្មានផ្ទះសប្បាយនៅក្រុងឈីងជូរហូតហើយ ត្រូវហើយព្រះរាជយិត្តស្រីម្នាក់នោះអាងមានរាជបុត្រសៀវយ៉ាវជាបង្អែកហ៊ានដកហូតតំណែងទូលបង្គំដែលជាកំពូលអ្នកប្រាជ្ញដែលព្រះអង្គតែងតាំងឲ្យនាងគ្មានការគោរពដល់ព្រះអង្គបន្តិចណាស់ឡើយមនុស្សស្រីបែបនេះគួរតែយកទៅកាត់ក្បាលចោល ត្រូវហើយ គ្រាន់តែតំណែងជាកំពូលអ្នកប្រាជ្ញតូចតាចសោះមានអីគួរឲ្យស្ដាយទៅឲ្យតែឯងព្រមជួយយើងដល់បានលេងជឿទឹកនិងកំចាត់ព្រះរាជបុត្រសៀវយ៉ាវបានយើងធានាថាឯងច្បាស់ជាមានប្រាជ្ញាមួយជីវិតមិនអស់ទេ ប៉ុន្តែព្រះរាជយិត្តក្បែរប្រកាយព្រះរាជបុត្រមានកងការពីច្រើនណាស់ទូលបង្គំត្រឹមតែជាអ្នកមានចំណេះតិចតួចខ្លាចតែ ធ្វើដំណើរទៅក្រុងអ៊ីជូរបស់អ្នកមានលូវ៉ាន់ឆិនគេច្បាស់ជាចេញមកជួយពួកឯង របស់ដែលគេយកមកដេញថ្លៃនៅធានប៉ាថ្ងៃនេះគឺជារបស់មានតម្លៃកម្ររាប់បានបើមានសំណាងដេញថ្លៃបានមួយអញ្ចឹងច្បាស់ជាខ្លាចជាអ្នកមានកប់ប្រពោះហើយ គឺថាងាយដូចវត្តលោកមែនឈប់យល់សពទៅហេដំគ្នាទៅមើលខាងនោះវិញ អេលោកមើលខាងនេះ มันស្មានថាតាមផ្លូវមានឃាតករច្រើនយ៉ាងនេះតែយើងនៅតែមកដល់តាន់ពេល អាយ៉ាព្រះរាជបុត្រតតសាលធៀបប៉ៅនេះទៅគេសាងឡើងដោយភាពប្រណិតអត់ខ្ចោះតែម្ដងចុះតម្រាប់តែម្ចាស់សាលនេះនោះនេះមិនបានន័យថាគេចង់ទិញអ្វីបានតាមចិត្តហើយទេ របស់ដែលយកមកដាក់ក្នុងសាលនេះសុទ្ធតែជារបស់មិនធម្មតាតែទៀតត្រូវមើលឲ្យមកចត់បន្តិចហើយទៅបានដើម្បីយកទៅជូនអំណោយដល់ពុកក្មេកជាការជួបគ្នាជាលើកដំបូង អូយ មិនអត់ទេមិនអត់ទេមិនអត់ទេស្អាតដល់ហើយស្អាតណាស់ អូមើលចោ ព្រះរាជបុត្រមិនក៏ពួកគេមកទីនេះ អេ ហើយចំជាស្អាតដល់ហើយ ស្រីថោកទាបគ្មានគេខ្មាស់មកសងំនៅទីនេះសោះ និយាយកចាឯងនេះព្រះរាជបុត្រនៅនឹងឈូទុកជីវិតឲ្យនៅមានមុខមកប្រហិនទៀតឯង គ្រាន់តែជាស្រីតោងរាជបុត្រគ្មានអំណាចម្នាក់ហើយតើចេះវាយឬខ្ពង់ខ្ពស់បែបនេះទៅកើតហើយប្រាប់នាងឲ្យដឹងតែចោះកូនប្រុសយើងឥឡូវនេះមានអ្នកក្តាប់ក្តាប់ អេម៉ែមានអីត្រូវវេទញ៉ាជាមួយនឹងស្រីធ្វើចំការម្នាក់នេះទៅចាំឲ្យពិធីដេញថ្លៃចប់សិនចាំចាត់ការតាមក្រោយក៏មហូបពេលដែរ ត្រូវហើយពេលនេះពិធីដេញថ្លៃសំខាន់ជាងគេបន្តិចទៀតចាំជម្រាបបញ្ជីជាមួយនាង គាត់ស្មានថាក្នុងសាលថ្ងៃនេះមានវត្ថុទិបតម្លៃថ្លៃបែបនេះសោះយើងចង់ទិញយកទាំងអស់តែម្ដង មិនក៏កតោម្លេះសាលដេញថ្លៃមានច្បាប់គេត្រឹមត្រូវលោកមានសិទ្ធិអីមកកាត់សក្តីវិធីដេញថ្លៃអ្នកណាឲ្យថ្លៃជាងគេដល់នោះបានបើលោកមានប្រាក់ច្រើនមែនចង់ដេញថ្លៃយកទាំងអស់ក៏គ្មានបញ្ហាដែរតែបើលោកគ្មានប្រាក់ទេកុំមកស្ដែងអី ត្រូវពួកយើងសត្វតែនៅក្នុងពិភពគុណមិនមែនកើតមកឲ្យលោកគំរាមបានទេ
បើចង់មករករឿងណែណាម្នាក់ខ្ញុំណែនាំឲ្យលោកចេញទៅវិញ នៅអ៊ីជូនេះសម្ដីលូវ៉ាន់ឆឹងយើងគឺជាច្បាប់បើអ្នកណាមិនសុខចិត្តទេអាចមកសាកល្បងជាមួយយើងបាន តោះ ខ្ញុំធ្លាប់លើឈ្មោះលូវ៉ាន់ឆឹងម្នាក់នេះគេជាអ្នកមានអំណាចទី1ក្នុងក្រុងអ៊ីជូដែលមានអំណាចគ្មាននរណាហ៊ាននឹងគេនោះទេមិនស្មានថាយ៉ាងមីងកុងនឹងម្ដាយគេអាចអបគេបានចឹងសោះ ពួកគេត្រឹមតែជាមនុស្សថោកទាបម្នាក់ប៉ុណ្ណោះគ្មានអ្វីត្រូវខ្លាចទេគ្រាន់តែថាលោកវ៉ាន់ឆាំងពិបាកនឹងចាត់ការគេហ៊ានបង្ករឿងក្នុងសាធារណបែបនេះច្បាស់ជាមានរីករាយយាតឬក៏ព្រះអង្គណាជាក្នុងបង្អែកបង្ខាន ព្រះបិតាមិនសូវមានបទចោទនោះតាំងពីម្ចាស់បងទី2និងម្ចាស់បងទី4សោយទីប្រគុតមកក្រៅពីខ្ញុំនៅសល់តែរីករាយយាតនិងព្រះអង្គភិញ្ញាណប៉ុណ្ណោះ ត្រង់ចង់សម្ដៅដល់ម្ចាស់បងច្បងនិងម្ចាស់បងទី3ត្រង់តាំងពីបារាណមករឿងដណ្ដើមរាជបល្ល័ង្កជារឿងធម្មតាទេម្ចាស់បងច្បងនិងម្ចាស់បងទី3ត្រង់ទុកត្រង់ជាសត្រូវជាយូរហើយគ្រាន់តែកន្លងមកត្រង់មិនខ្វល់ពីរាជបល្ល័ង្កទៅបន្ធូរការប្រុងប្រយ័ត្នតែពេលនេះត្រង់លោកដែរព្រោះតែខ្ញុំម្ចាស់ខ្លាចក្រាញតែពិបាកដកខ្លួនខ្ញុំម្ចាស់នាំទុកដល់ត្រង់ មិនមែនជាកំហុសនាងទេទោះខ្ញុំចង់រស់នៅដោយមិនដឹងមិនលឺក៏ពួកទ្រង់មិនឲ្យខ្ញុំរស់នៅបានសុខដែរបើពិបាកចេញពីរូងខ្លាទៅហើយមានតែសាកចូលរូងខ្លាដោយផ្ទាល់បើថយមកក្តាមមើលមិនមែនដើម្បីរីកបល្ល័ង្កទេអ្វីដែលធ្វើគ្រប់យ៉ាងនេះព្រោះតែការពារនាង ជឿខ្ញុំម្ចាស់ចា សាធានប៉ៅសូមស្វាគមន៍ភ្ញៀវទាំងអស់អញ្ជើញអង្គុយតាមកន្លែងជម្រាបសួរភ្ញៀវកិត្តិយសទាំងអស់ខ្ញុំជាអ្នកបើកការដេញថ្លៃនៃពិធីនេះស៊ូជីតំណាងឲ្យសាធានប៉ៅទាំងមូលសូមអរគុណយ៉ាងជ្រាលជ្រៅដល់ភ្ញៀវកិត្តិយសទាំងឡាយដើម្បីកុំឲ្យខាត់ពេលវេលាយូរពេលនេះសូមចាប់ផ្ដើមបើកបង្ហាញវត្ថុដេញថ្លៃដំបូងគេបង្អស់ក្នុងប្រអប់នេះមានដៃទឹកឈ្មោះឆុងស៊ីវាជាគម្ពីរក្បាច់គុណដែលបន្សល់ទុកដោយកម្ពុជាវិរៈនារីដៅសប៉ៃហ័រតម្លៃដេញថ្លៃចាប់ពី200ដំឡឹងឡើងទៅរាល់ការដេញថ្លៃមិនត្រូវតិចជាង100ដំឡឹងឡើយ សាលធានប៉ាមិនធ្វើឲ្យខកចិត្តមែនត្រឹមរបស់ដេញថ្លៃដំបងសោះក៏លើពីធម្មតាបាត់ទៅហើយលើកគេនិយាយថាឲ្យតែហាត់ក្បាច់តៅនេះបានសម្រេចគឺអាចសម្លាប់មនុស្សគ្មានប្រមាលបើបានវាមកកាន់ក្នុងដៃមិនបានន័យថាខ្លាចជាអ្នកគ្រប់គ្រងពិភពគុណស្ថិតនៅលើកម្ពុជាដែលក្លាហានសម្រាប់ទី1ហើយទេអី ខ្ញុំឲ្យ200ដំឡឹង 300ដំឡឹង យើងឲ្យ500ដំឡឹងដើរទើបឆុងស៊ីនេះយើងត្រូវតែយកឲ្យបានពួកកប៉ៃកពុកដូចជាពួកឯងហ្នឹងចង់ទៅដើមជាមួយយើងផង លោកម្ចាស់លូមិនទាន់ដឹងទេគម្ពីរមួយក្បាលនេះមានតែអ្នកមាននិស័យទើបអាចដឹកបានម្យ៉ាងមានតែមនុស្សស្រីទើបអាចហាត់បានអញ្ចឹងហើយទើបគេបញ្ចុះតម្លៃយកមកធ្វើការដេញថ្លៃដំបងគេបង្អស់លោកម្ចាស់លូមិនអញ្ចឹងគិតមើលម្ដងទៀតទេ ហើយខ្ញុំឆ្ងល់ថាលោកម្ចាស់លូបញ្ញាប់ដេញថ្លៃលឿនម្លេះតាមពិតគាត់គ្មានកន្ទុយនេះធ្វើកូនប្រុសសោះចូលជាបានវិទៅហើយពួកយើងមិនចង់ដណ្ដើមជាមួយលោកម្ចាស់លូទេ ជើងយកទៅចោ លោកតាមពិតបោកប្រាស់យើងចាំមើលយើងវាយអីឲ្យ លោក ស្លា អា ប់ នឆឹងលោកចង់ធ្វើអីហ្នឹងនេះជាទឹកដីសាលដេញថ្លៃធានប៉ា សាលដេញថ្លៃធានប៉ៅវិញយ៉ាងម៉េចហ៊ានមកបញ្ឆោតយើងចង់ស្លាប់ហើយមែនទេ ឈប់ភ្លាមការដែលធ្វើបាននារីទុនខ្សោយមានអីអស្ចារ្យទៅ ស្រីថោកទាបឯងនេះមិនចេះចោលកញ្ចក់មើលឋានៈខ្លួនឯងហ៊ានមកចាក់ដោតជាមួយសេដ្ឋីលូបែបនេះតាមខ្ញុំគិតនាងលេងចង់រស់ហើយ អ្នកតកូលយ៉ាងនេះជាប្រពន្ធដែលឯងលែងដែរសម្រាប់ពិតជាស្អាតសាច់សខ្ចីដល់ថ្នាក់នេះឯងដាច់ចិត្តលែងទៅកើត លោកអ្នកមានប្រកាយកំ pl មែននាងត្រឹមតែជាអ្នកចំការធម្មតាម្នាក់ប៉ុណ្ណោះមិនសមនឹងប្រធានធំបែបនេះទេ តែយើងបែរជាចូលចិត្តស្រីធ្វើចំការធម្មតាបែបទៅវិញនាងតូចទៅភូមិគ្រឹះយើងធ្វើជាប្រពន្ធទី38យើងទៅយើងធានាថានាងនឹងដេកលើកំណោមាសប្រាក់យ៉ាងមិនដែរទៅ លូវ៉ាន់ឆឹងមនុស្សរបស់យើងមិនមែនដៃកខ្វក់របស់ឯងអាចប៉ះបានទេអាមុខសម្នាក់នេះមកពីណាហ៊ានចេញមុខជួយស្រីស្អាតផងលែចង់រស់ហើយ ប្រហើនភាពប្រមាថបរិយាបន្នសេវយ៉ាវដឹងថាមានតួអីទេ ហើយត្រង់ជាព្រះអង្គក្នុងរឿងព្រេងចូលចិត្តប្រកាយកាយមិនអាចខ្លួនត្រង់ប្រពន្ធជាក្នុងប្រទេសការស្វែងមកគុំព្រះអង្គនឹងប្រជាជា ฝ่ายបង្គំព្រះអង្គនិងព្រះជាយា នាំគ្នាក្រោកឡើង អរគុណព្រះអង្គ ព្រះជាយានៅក្បែរប្រកាយកំហេងជាបត់ជាមនុស្សស្រីបករឿងដល់ប៉មអ៊ីនហ្វឹងថ្ងៃនោះបែបទេនាងជារាជក្លាហានមិនចែកប្រុសទេ លើថាប្រជាជាកូនលោករដ្ឋមន្ត្រីឈូទៀតផង យាយចង់ព្រះជាយាមិនងាយដល់ព្រះរាជបុត្រលើកនេះលូវ៉ាន់ឆឹងបាត់ជាមានគោលថាធំហើយបើតែមែនហើយ លូវ៉ាន់ឆឹងបានឃើញយើងប៉ុណ្ណឹងហើយនៅមិនទាន់លុបទៅគង់ទៀតត្រឹមព្រះរាជបុត្រគ្មានការងារធ្វើគ្មានអំណាចម្នាក់សោះគិតថាយើងខ្លាច ណាស់ហើយចុះតើខ្វល់អីនឹងមនុស្សប្រភេទនេះ ស្រីស្អាតទៅវិញជាមួយយើងលោកម្ចាស់ម្នាក់នេះនឹងធ្វើឲ្យអូនសប្បាយចិត្តអូយយោអូយ ណែលោកវ៉ាន់ឆឹង គិតថាខ្លួនឯងជាសម្រាប់ប្រភេទអីចេញពីផ្ទះមកមានឆ្លងកញ្ចក់ឬអត់ លោកម្ចាស់លូវ៉ាន់ឆឹងលោកមិនអីទេអីលូជាចាយស្រីថាប់ទាបឯងនេះបានលោកម្ចាស់មានចិត្តលើនាងវាជាសំណាងនាងណាស់ទៅហើយមិនឆាប់បាននេះមកបំរើលោកម្ចាស់លូទៅ ត្រូវហើយ
លោកម្ចាស់លោកមានទ្រព្យសម្បត្តិច្រើនណាស់ប្រៀបនឹងមនុស្សដែលគ្មានអំណាចគ្មានឥទ្ធិពលដោយព្រះរាជបុត្រសៀវយ៉ាវគាត់ប្រសើរជាងរាប់ពាន់ដងកុំខ្លាំងមិនដឹងខុសត្រូវបែបនេះកុំខ្លាំងមិនដឹងខុសត្រូវបែបនេះ ត្រូវលោកម្ចាស់លោកម្ចាស់កុំអាលខឹងអីតាមពុតស្រីស្អាតមានចរិតឆ្នះឆ្នើមចឹងសោះ យើងចូលចិត្តហ៎ ហ៊ានមើលងាយថ្នាក់លើតែងាប់ទៅ ជឿហឹងដល់ថយព្រះរាជបុត្រមនុស្សក្បែរទ្រង់សិតតែគ្មានបានការ ព្រះរាជបុត្រស្អីទៅតែដកដាវធំក៏មិនហ៊ានបញ្ចេញផងក៏ពីក្បាច់ទុនដាវមួយនេះយើងនឹងយកឲ្យបាន ត្រង់បង្ហាញសមាជិកពិតហើយតែគេនៅតែប្រហែលមិនស្គាល់ទៅធំទៀតច្បាស់ជាមានក្នុងបង្អែកធំមិនខានទេប្រហែលជាគេមិនល្បិចឲ្យត្រង់ចេញមុខស្ងប់ស្ងាត់ចាំមើលសភាពការសិនទៅ សូជីប្រាប់រួចហើយកំពីមួយនេះអ្នកមាននិស្ស័យទៅអាចបើកបានមើលទៅលោកបានជាគ្មាននិស្ស័យទេមិនក៏នៅតែចង់បើកកំពីទៀតគួរឲ្យចង់សាយខ្លាំងណាស់ ត្រូវហើយកំពីស័ក្តិសិទ្ធិអស្ចារ្យដល់ម្លឹងតាមកំណត់ខ្ញុំក្នុងចំណោមពួកយើងទាំងអស់មានតែព្រះជាយាមម្នាក់ប៉ុណ្ណោះដែលអាចបើកវាបាន និយាយបានល្អព្រោះក្បាច់ដើមមានតែមនុស្សស្រីទៅបាច់ហាត់បានបែបនេះអាចនិយាយបានថាជាការបង្កើតសម្រាប់តែព្រះជាយាមម្នាក់ហើយទេលោកវ៉ាន់ចឹងបើមិនចេញទៅហើយគួរតែថ្វាយដល់ព្រះជាយាទៅល្អជាងប្រហែលជាព្រះរាជបុត្រលើកលែងទោសឲ្យលោក បើទាំងអស់គ្នានិយាយថានាងជាអ្នកមាននិស្ស័យដល់ម្លឹងទៅហើយនោះអញ្ចឹងទូឱកាសឲ្យនាងសាកម្ដងចុះបើនាងអាចបើកវាបានក៏ពីនេះជារបស់អ្នកនាងហើយតែបើបើកវាមិនបាននោះទេមិនអញ្ចឹងគុំបន្ទោសយើងដែលប្រើធម៌ទៅ លោកនិយាយខ្លួនឯងទៅណា យាយ កុំបារម្ភអីខ្ញុំម្ចាស់ដឹងហើយ លើជាយ៉ាងត្រឹមតែជាស្រីធ្វើចំការម្នាក់ដូចជានាងបែរជាមិនចេះប្រមាថខ្លួនឯងបែបនេះ មែនហ្នឹងសូម្បីលោកម្ចាស់លូក៏មិនអាចបើកវាបានផងចោះតម្រាំស្រីអសមត្ថភាពដូចនាង គួរអស់សម្ដេចដាក់កូនប្រុស អាយ៉ាសំជាព្រះជាយាមមែនហើយលោកអាចបើកពីបានយ៉ាងនេះអូព្រះជាយាមមែនចាំមើលទៅលោកនោះបាត់បង់យ៉ាងយ៉ាងបានទេគេមានសរសុំទៅខាងក្នុងចាំមើលទៅ មិនឲ្យក្រែងចូលចិត្តអួតកេងកាំងណាស់លើកនេះលោកខាត់ទាំងស្រុងជាមិនខាតទេហ៎មិនអាចទេត្រូវហើយច្បាស់ជានាងហើយស្រីចង្រៃដែលលេងល្បិចធ្វើបាបពួកយើង សពអីម្ចាស់ខ្លួនគេក៏មិនទាន់ហាប់មាត់ផងសំអាងអីកូនចៅដូចឯងហ៊ានស្រែកលោឡាដាក់មុខយើង លូយាយថ្លឹមធំហ៊ានជេរកូនយើងផងស្រីថោកទាប អរគុណលោកម្ចាស់លូដែលបានឲ្យកពីនេះមកខ្ញុំ ស្រីថោកទៀតលេងល្បិចផងងាប់ទៅយាយប្រយ័ត្នមនុស្សឈួតឯងនេះបើហ៊ានប៉ះអ្នកនឹងឈូតែបន្តិចយើងមិនទុកជីវិតឯងទេ លោកវ៉ាន់ឆឹងលោកចង់បង្ករឿងនៅសាលធានប៉ៅទៅមែនទេ លោកតាឈិញអ៊ីខ្ញុំយល់មុខដល់លោកតាចុះ គ្រប់គ្នាខ្ញុំជាលោកតាឈិញអ៊ីក្នុងនាមជាម្ចាស់សាលដេញថ្លៃធានប៉ៅនេះសូមទោសដល់ភ្ញៀវទាំងអស់គ្នាចាប់ផ្ដើមទៀតចុះ ភ្ញៀវកិត្តិយសទាំងឡាយពួកយើងដេញថ្លៃបន្តទៀតវត្ថុមានតម្លៃដែលត្រូវដេញថ្លៃនេះគឺគុជរាត្រីមកពីសមុទ្រខាងត្បូងឆ្លងកាត់ការថែទាំរាប់ឆ្នាំកម្រនឹងរកបានណាស់តម្លៃចាប់ផ្ដើមពី300ដំឡឹងឡើងរាល់ការតម្លៃថ្លៃមិនត្រូវតិចជាង100ដំឡឹងទេ ត្រូវម៉េចភូមិគ្រឹះយើងកំពុងតែខ្វះរបស់យកទៅបំភ្លឺល្មមគុជមួយនេះឲ្យ300ដំឡឹងយើងយកភ្លាម សំជាអ្នកមានលំដាប់កពូលមែនសុបបែររបស់បំភ្លឺក្នុងផ្ទះក៏ប្រើទៅដល់គុជរាត្រីបំភ្លឺដែរមានច្រើនជាងនេះទៀតធ្លាប់លើកទីថាចង្កឹះក្នុងផ្ទះគាត់ក៏ធ្វើអំពីមាសសុបដែរ 300ដំឡឹងលើកទី1 300ដំឡឹងលើកទី2បើគ្មាននរណាឡើងថ្លៃជាងនេះទេអញ្ចឹងគុជរាត្រីមួយនេះបានទៅលើមហាសេដ្ឋីលូហើយណា ខ្ញុំឲ្យ500ដំឡឹង សួរយាយគិតថានាងជាអ្នកណាទៅភៀនដេញថ្លៃជាមួយនឹងមហាសេដ្ឋីលោកបែបនេះ ឈូយាយសម្លៀកមកពាក់មកតួខ្លួនរបស់នាងមកដល់10ដំឡឹងផងមិនហ៊ានធ្វើចរិតអ្នកមានគ្មានប្រាក់នៅទីនេះវិញ ហ៊ានដេញថ្លៃជាមួយយើងផង ការដេញថ្លៃអ្នកណាឲ្យថ្លៃជាងគេអ្នកនោះគឺជាអ្នកឈ្នះបើគ្មានប្រាក់ទេឈប់ទៅអ្នកនាងសួរគាត់មិនចង់បានកុយនេះទេជួយរៀបចំឲ្យខ្ញុំមក អ្នកណាថាមិនចង់បានខ្ញុំឲ្យ600ដំឡឹង 700ដំឡឹង សពជាព្រះជាយាមមែនមកក្តារចាយប្រាក់បន្តិចទេគាត់ហើយទូវ៉ាន់លោកឆៅមានប្រាក់ចាយប៉ុណ្ណាក៏គ្មានសមត្ថភាពជាងរាជវង្សដែរព្រះរាជបុត្រត្រឹមជាគុជមួយគ្រាប់ប៉ុណ្ណោះមើលទៅមិនសមតម្លៃ700ដំឡឹងទេ យើងមានប្រាក់ចាយមិនអស់ទេឲ្យតែព្រះជាយាចូលចិត្តអញ្ចឹងទិញយកចុះទ្រង់លោកលូបើគ្មានប្រាក់ដេញថ្លៃទៀតទេប្រញាប់ចេញពីទីនេះភ្លាមទៅកុំធ្វើឲ្យខ្មាស់គេនៅទីនេះអីខ្ញុំឲ្យ1000ដំឡឹង
ទ្រង់ដេញថ្លៃទៀតទៅបាទទ្រង់មានលទ្ធភាពពិតមែនទូលបង្គំលើកឲ្យទ្រង់ ជ្រុលជាលោកលូពេញចិត្តគុជនេះខ្លាំងយ៉ាងនេះទៅហើយខ្ញុំមិនអាចដាច់ចិត្តដណ្ដើមរបស់លោកដែលស្រឡាញ់ទេគុជនេះលើកឲ្យលោកលូទៅចាស់ 1000ដំឡឹងលើកទី1 1000ដំឡឹងលើកទី2 1000ដំឡឹងលើកទី3ល្អសូមអបអរដល់លោកលូដែលដេញថ្លៃបានគុជរីត្រីមកពីសមុទ្រខាងត្បូងមួយគ្រាប់នេះ លោកអ្នកមានសម្បូរតែប្រាក់គ្មានខួរក្បាលកាត់ អូព្រះរាជបុត្រព្រះជាយាតាមពិតទៅមានចេតនាធ្វើបែបនេះសោះ ប្រកាសហើយណានាឲ្យគេធ្វើបាបលោកមុននេះគំនុំត្រូវសងសឹក ការដេញថ្លៃបន្តទៀតនេះសម្រាប់វត្ថុមានតម្លៃបន្ទាប់គឺពេងត្បូងសតម្លៃពេងសនេះចាប់ពី500ដំឡឹង របស់ល្អមកដល់ហើយ នេះជាផ្ទាំងគំនូរឆ្នៃឡើងដែលអតីតរាជគ្រូក្នុងវាំងលោកចាំងធានយានដោះល្បីល្បាញជាវត្ថុស័ក្តិសិទ្ធិរបស់រាជវង្សានុវង្សតម្លៃចាប់ផ្ដើមពី500ដំឡឹងរាល់ការដេញថ្លៃមិនអាចក្រោម100ដំឡឹងឡើយ បើ មិនអាចទៅរួចទេ មិនអាចទៅរួចទេ ជនក្បត់ចាំងធានយានម្នាក់នោះគេឈ្មោះស្អុយរលួយយកមកហើយគំនូគេសមនឹងមានតម្លៃ500ដំឡឹងដែរមែនហើយទោះប្រគល់ឲ្យមិនយកប្រាក់ក៏ខ្ញុំមិនយកផង ខ្ញុំឲ្យ500ដំឡឹង អ្នកនាងត្រឹមជាគំនូអត់ប្រយោជន៍ប៉ុណ្ណោះគ្មានតម្លៃទេដេញថ្លៃធ្វើអីទៅ យាយគំនូនេះ បើខ្ញុំម្ចាស់និយាយថាវាមានអត្ថកម្បាំងពិសេសមានតម្លៃខ្លាំងត្រង់ជឿទេ ខ្ញុំជឿ ជ្រុលជាគ្មានអ្នកដេញថ្លៃទេអញ្ចឹងគំនូនេះធ្លាក់លើដៃព្រះជាយាហើយ គំនូមួយនេះមានលក្ខណៈកម្បាំងអ្វីមែនទេបានជាព្រះជាយាដេញថ្លៃលឿនយ៉ាងនេះអាចមានអត្ថកម្បាំងស្អីទៅតាមកំណត់ខ្ញុំណាព្រះជាយាក៏ជាស្ត្រីទុនខ្សោយម្នាក់ដែរខ្សែភ្នែករបស់ទ្រង់នៅមានកម្រិត ត្រូវឲ្យមនុស្សក៏ហ្វក់ក៏មើលដឹងដែរថាគំនុំនេះគ្មានប្រយោជន៍តែទ្រង់ចំណាយប្រាក់ដេញថ្លៃតែទីបរិយាបុត្រច្បាស់ជាផ្ដល់មេរៀនឲ្យទ្រង់ជាមិនខាន 500ដំឡឹងលើកទី1 500ដំឡឹងលើកទី2 500ដំឡឹង យើងឲ្យ600ដំឡឹង 700ដំឡឹង ព្រះជាយាកុំប្រកាន់អីគ្រាន់តែកលេចមើលគំនូនេះក៏មាននិស័យដែរព្រមដេញថ្លៃជាមួយទ្រង់មកក្តារចុះ ឬមួយមនុស្សល្ងីល្ងើម្នាក់នេះដឹងពីចំណុចអត្ថកម្បាំងពិសេស យ៉ាងម៉េចនឹងកុំថាឋានៈព្រះជាយាគ្មានប្រាក់ដេញថ្លៃណា ឈប់សិនចរិតគេល្ងើដល់ថ្នាក់នេះគ្មានថ្ងៃដឹងពីអត្ថកម្បាំងឡើយគ្រាន់តែចង់ធ្វើល្បិចតាមខ្ញុំប៉ុណ្ណោះដើម្បីជំរះបញ្ជីមុននេះចង់ល្អបែបនេះអ្នកណាមិនចង់បានខ្ញុំឲ្យ700ដំឡឹង អ្នកនាង 800ដំឡឹង សៀអូខ្ញុំគ្មានប្រាក់ជាប់ខ្លួនមកច្រើនទេខ្ចីត្រង់សិនបានទេ ខ្ញុំមានប្រាំងរាប់មិនអស់ទេ បានចឹងខ្ញុំម្ចាស់មិនបធូរដៃទេ900ដំឡឹងបានលោកពិតជាពេញចិត្តនឹងវាមែននោះដាញ់ថ្លៃទៀតទេ តែស្រីម្នាក់នេះប្រើល្បិចដាក់យើងដូចមិនទៀតទៅមិនបានទេកុំតាមទៀតអី មានលោកណាចង់ដំឡើងថ្លៃទៀតទេ ចូលជាទ្រង់ពេញចិត្តខ្លាំងយ៉ាងនេះក៏យកវាទៅចុះ បើគ្មាននរណាតាមឡើងទៀតទេអញ្ចឹងគំនូនេះបានទៅលើព្រះជាយាហើយ ជួយយាយយ៉ាងណានាងត្រឹមតែជាអ្នកចំការម្នាក់ប៉ុណ្ណោះយើងចាប់ប្រាក់900ដំឡឹងដើម្បីដេញថ្លៃគំនូរហ័យធ្លុះធ្លាយ កូនប្រុសសំណាងហើយដែលឯងលែងលះនាងតាន់ពេលមិនចឹងទេទ្របត្រកោយ៉ាងពួកយើងខ្ទេចខ្ទីគ្មានសល់ទេ នាងត្រឹមជានារីទុនខ្សោយម្នាក់ប៉ុណ្ណោះការគិតគឺនៅមានកម្រិតទាបខ្លាំងណាស់ត្រូវហើយប្រាក់ដល់ទៅ900ដំឡឹងឯណោះបើជាទៅយកគំនូរហ័យអត់ប្រយោជន៍ស្ដាយប្រាក់ណា សមជាព្រះជាយាពិតមែនដេញថ្លៃបានគំនូរដល់កញ្ចាស់បែរជាទុកដូចជារបស់មានតម្លៃ អត់ប្រយោជន៍ទេថ្ងៃនេះខ្ញុំនឹងធ្វើឲ្យលោកបានភ្លឺភ្នែកម្ដងថាតើអ្វីដែលហៅថាឋានសួគ៌លើដីពិតប្រាកដ ធ្វើស្អីហ្នឹងជួយយាយយើងថានាងឯងឈួតហើយចេះយកទឹកចេះលើគំនូរទៅកើត កូនប្រុសម៉ែគិតមើលទៅនាងគ្រាន់តែសម្ដែងធ្វើរឹតជាល្អមើលប៉ុណ្ណោះកូនប្រុសថាមើលក្នុងគំនូនេះមានអត្ថកម្បាំងពិសេសអ្វីឬអត់ តាមឡាជាគំនូអត់ប្រយោជន៍មួយសោះឥឡូវប្រែមកជាវត្ថុគ្មានតម្លៃសុបបីតែមួយសេ រាជបុត្រសៀវយ៉ាវមើលទ្រង់ចុះកូនចៅទ្រង់សិតតែអត់បានការសូម្បីតែស្រីក្បែរប្រកាយទ្រង់ក៏ភ្នែកអន់ដែរចំជាគួរអាណិតដល់ហើយ បរិយាបុត្របើតាមយោបល់ទូបង្គំប្រញាប់ដេញក្បាលស្រីម្នាក់នេះចោលទៅមិនចឹងទ្រព្យសម្បត្តិទ្រង់រលាយជាមិនខានទេ ប្រហិនមនុស្សរបស់យើងអាចឲ្យពួកឯងរិះគន់តាមចិត្តអញ្ចឹងយើងមានប្រាក់ឲ្យនាងស្រាប់ហើយបំផ្លាញទ្រព្យសម្បត្តិយើងវាយ៉ាងម៉េច កុំបារម្ភអីខ្ញុំម្ចាស់មិនបំផ្លាញអ្វីទេគំនូនេះមានពីស្រទាប់ឯណោះដែលប្រើទឹកថ្នាំពិសេសសម្រាប់បិទបាំងវាត្រូវការប្រើទឹកជំរះពីលើទៅរំលាយទឹកថ្នាំបាន យ៉ាពីសតអញ្ចឹងមិនក៏ពួកយើងមើលមិនឃើញគេថាភ្ញៀវដែលចូលរួមទីនេះសុទ្ធតែល្ងងមែនទេហ៎ បែបនេះមែនទេស្ត្រីធ្វើស្រែចម្ការសោះមកកឯងក្អាងធ្វើឯងចេះនៅទីនេះ ស្រីស្រស់ប្រាក់តែ900ដំឡឹងតើអីព្រះរាជបុត្រចោលក៏មិនខាតដែរ បានចឹងលោកលូហ៊ានភ្នាល់ជាមួយខ្ញុំដែរទេ មិនក៏ថាមិនហ៊ានចង់ផ្ដោតពីស្អី គ្
មានអ្វីធំដុំទេគ្រាន់តែផ្នល់ដាក់គុជរាត្រីសមុទ្រខាងត្បូងដែលលោកទឹកតែដេញថ្លៃបានមុននេះបើគំនូនេះមានបង្កប់ពីសតបមែនលោកត្រូវតែបកគលវាមកឲ្យខ្ញុំ ចុះបើវាមិនមែនជាការពិត បានអញ្ចឹងខ្ញុំព្រមឲ្យលោកចាត់ការរាងកាយខ្ញុំតាមចិត្ត ព្រះរាជបុត្រព្រះជាយានិយាយខ្លួនឯងទេពេលវេលាមកដល់គុំកន្លះសម្ដីអសោះកើតមកជាប្រុសច្រើនស្ដាំនេះធ្លាប់លេងស្រីច្រើនរាប់មិនអស់តែស្រីដូចជាព្រះជាយាមិនទាន់បានសាកទេ ព្រះជាយាខ្ញុំថាទ្រង់មិនចាំបាច់ខំនាំទៅអត់ប្រយោជន៍ទេព្រមតែភូមិគឺជាមួយខ្ញុំទៅខ្ញុំធានាថាទ្រាំទ្រង់ឲ្យបានល្អបំផុតពិតជាល្អខ្លាំងណាស់ទេ ពិតជាអស្ចារ្យណាស់ កូនប្រុសនេះជាគំនូស្អីមានតម្លៃឬអត់ហ្នឹង នេះជាគំនូរបស់លោកគ្រូសឺតើគំនូដែលល្បីក្នុងសម័យបុរាណគំនូគាត់សត្វតែទុយអាចថាកាត់ថ្លៃមិនបាន លើកគេនិយាយថាអូសឺតើម្នាក់នេះបកាយថាគូរូបឋានសួគ៌ខ្លាំងបំផុតរូបរាងឋានសួគ៌ដែលឆ្នៃឡើងក្នុងគំនូនេះមានភាពរស់រវើកដោយរបស់ពិតល្អឥតខ្ចោះមានកន្លែងណាក៏សូមឲ្យតាមទេ ព្រះជាយាខ្ញុំព្រមចំណាយ 2000 តម្លឹងសុំទិញគំនូនេះវិញ ខ្ញុំព្រមឲ្យ 5000 តម្លឹងសង្ឃឹមថាព្រះជាយាពេញចិត្តទៅចុះ ខ្ញុំឲ្យ 8000 តម្លឹង គំនូនេះមិនលក់ទេ ឥតនេះដែរ ខ្ញុំចង់ទុកវាជូនលោកពុកក្មេងក្នុងការជួបគ្នាដំបូង លោកចំពោះគុជរាត្រីនោះ ស្រីថោកទាបនាងហ៊ានលេងតែបិទជាមួយជើងផងចង់បានគុយរាត្រីមែនទេកុំយល់សពនោះវ៉ាន់ឆឹងបើមានចេតនាកន្លះសម្ដីនោះយើងមិនប្រកាន់នឹងទៅយកវាខ្លួនឯងទេយើងទុកឱកាសឲ្យក្អេកខាងមកពេលទៀតសិនចុះ សម្រាប់វត្ថុមានតម្លៃបន្ទាប់នេះគឺលីងជឺទឹកចម្រាញ់ 9 ដង គេនិយាយតគ្នាថាផ្សិតលេងជឿនេះអាចជួយមនុស្សស្លាប់រស់ឡើងវិញបានជាអសិទ្ធិបកាយខ្លាំងណាស់ត្រូវហើយគេថាបានសូមក្លិនវាបន្តិចក៏អាចជួយឲ្យជីវិតវែងកំចាត់រោគគាទាំងឡាយដែរ តម្លៃចាប់ផ្ដើមដេញថ្លៃសម្រាប់សិតលីងជឺនេះគឺ 5000 តម្លឹងហើយការដេញថ្លៃម្ដងមិនត្រូវតែជាង 500 តម្លឹងទេ យើងឲ្យ 5000 តម្លឹង 5000 តម្លឹងខ្ញុំឲ្យ 6000 តម្លឹង 7000 តម្លឹងយើងទិញថ្លៃជាមួយយើងផងតែចង់រស់ហើយ 7500 តម្លឹង សុយាយាសត្វលេងជឿជាវត្ថុស័ក្តិសិទ្ធិមានឥទ្ធិពលខ្លាំងណាស់ស្រីធ្វើចំការដូចជានាងចូលមកដេញថ្លៃធ្វើស្អីដែរឬមួយនាងចង់យកវាទៅដាំនៅចំការរបស់នាងហ៎ កូនប្រុសស្រីចង្រៃនេះច្បាស់ជាបានដឹងហើយថាផ្សិតលីងជឺមានតម្លៃថ្លៃមហាសាលនាងប្រហែលជាចង់យកទៅដាំនៅចង្ការនាងហើយដើម្បីចំណេញច្រើនហ្នឹង យើងឲ្យ 8000 តម្លឹង ខ្ញុំឲ្យ 8500 តម្លឹង ស្រីថោកទាបឯងនេះចង់ធ្វើសត្រូវស៊ីសាច់ហុនឈាមជាមួយយើងផង ការដេញថ្លៃអ្នកណាដេញច្រើនបានអ្នកនោះបើលោកពេញចិត្តក៏ដេញបន្តទៀតទៅឬក៏លោកអស់ប្រាក់ដេញថ្លៃហើយ បើគុំតែស្រីថោកទាបនាងលួចប្រើល្បិចជាមួយយើងច្រើនដងច្រើនសាម្លោះយើងមិនខ្វះប្រាក់នោះទេ បើគ្មានប្រាក់ទេឆក់ក្អេងទៅថាចេញពីទីនេះចា សូមអបអរព្រះជាយាដែលដេញថ្លៃបានសិតលីងជឺ សៀហឹង ចង់មកទៅដើមរបស់នៅបត់លូវ៉ាន់ឆឹងយើងផងមិនមែនជារឿងងាយទេគួយសៀវសម្រាប់ពួកវាចោលអស់ទៅគួយសៀវសម្រាប់ពួកវាចោលអស់ទៅ មិនថាអ្នកខ្លះហាននៅកំពូលលំដាប់ទី4ដល់ទីនេះសោះពាក្យចាមរាមថាបណ្ដាក់នេះសម្រាប់មនុស្សមួយភូមិហើយភូមិនឹងខ្លាចជាភូមិខ្មោចហើយឈ្មោះគេល្បិចពីពេលនោះមក អ្នកណាមិនចង់ស្លាប់ចេញពីទីនេះទៅ តើ ពួកហែងឆាបកុលរបស់មានតម្លៃមកធ្វើបែបនេះយើងអាចយកយល់ទុកសពពួកឯងបានលោកសៀហឹងខ້ອຍចេញទៅឯងមិនមែនជាគូប្រកួតគេទេចង់បានរបស់អញ្ចឹងចាំមើលលោកមានសមត្ថភាពយកអត់ជ្រុលជាចង់ស្លាប់ដល់ម្លឹងទៅហើយនោះអញ្ចឹងយើងជួយបំពេញបំណងនាងចុះ ជួយយាវយ៉ាងស្រីថោកទាបឯងនេះកាលនៅប៉មអ៊ីនហ្វឹងបានបោកប្រាស់អ្នកដតីបានសម្រេចលើកនេះយើងនឹងដឹងថានាងស្លាប់របៀបណា សុយាយានាងគិតថាមកសង្ងំក្រោយក្នុងម្នាក់នេះអាចរស់នៅបានសុខស្រួលមែនទេហ៎យុទ្ធសាស្ត្រក្បាច់គុនគួយសៀវប្រកែកណាស់ចង់ដឹងថាប្រសាទដូចជាគេមានសមត្ថភាពតតាំងជាមួយគាត់បានទេហ៎ លូវ៉ាន់ឆឹងឯងមានបំណងបង្ហូរឈាមក្នុងសាលយើងមែនទេ បើមែនវាយ៉ាងម៉េចតាកាចាស់ជិតងាប់ទៅហើយយើងទ្រាំនឹងឯងយូរមកហើយពោះចាំមិនទាន់ជាចង់លូកដៃចូលរឿងអ្នកដតីគួយសៀវសម្រាប់គេមុនទៅ គ្នាច្រើនធ្វើបាបគ្នាតិចខ្លាំងស្អីទៅ ជាងចាំផ្លូវអញយូរហើយ សៀអូ គូយន់ក្បាច់កណ្ដាប់ដៃយើងយ៉ាងម៉េចដែរ នាងមិនមែនស៊ូជីទេ ច្បាស់ជាមិនមែនហើយ
ស្រីគ្មានបានកម្មម្នាក់នោះត្រូវយើងសម្រាប់ចោលយូរហើយ នាង កុំដល់ពួកឯងលេងយើងក៏គ្មានខាតស្អីដែរព្រះរាជបុត្រទី5ពេលនេះទ្រង់ត្រូវកណ្ដាប់ដៃទើបថយកម្លាំងធាតទ្រង់នឹងរលីគ្មានសល់ដឹងខ្លួនប្រញាប់ចុះចាញ់ព្រាមទៅក្រែងលោយើងយកយល់ទុកសាកសពទាំងមូលឲ្យទ្រង់ហេមកធ្វើគុតយើងផងបើខ្លាំងណាស់ចូលមកចិត្តស្លាប់ហើយនៅសម្ដីឆ្លោះទៀតព្រះជាមិនអញ្ចឹងរកុលខ្លួនទ្រង់ឲ្យមកខ្ញុំមកខ្ញុំព្រមទុកជីវិតឲ្យព្រះរាជបុត្រគិតយ៉ាងម៉េច សៀវហឹងមើលថារាជបុត្រផងលោកវ៉ាន់ឆាំងបាននៅតែមិនលុតទៅគង់សពតោទៀតយើងនឹងកំទេចសាកសពលោកឲ្យតិច ថាម៉េចចង់ស្ដាប់ច្រឡំទៀតស្រីស្អាតម្នាក់នេះហ៊ានគំរាមយកជីវិតយើងផង ឈូយាយ៉ាវកំពុងសម្ដែងល្ខោនអីស្មានថាដៅក្នុងដៃជាចោបកាប់ដីហ៎នាងចេះក្បាច់គុណមែនទេ គួយសៀវនិងបិសាចមុខ1200នាក់នេះសុទ្ធតែជាកពុលអ្នកក្លាហានក្នុងតារាងលំដាប់10ថ្ងៃនេះមានស្លាប់គ្មានដីកប់ទេ ពួកវាត្រឹមតែជាសម្រាប់ប៉ុណ្ណោះមាននៅក្នុងខ្សែភ្នែកយើងផង ចង់ស្លាប់ហើយមែនទេ ម៉ែអត់ទេកុំលោកគ្មានសិទ្ធិធ្វើបែបនេះទេ កុំសម្រាប់កូនខ្ញុំកុំសម្រាប់កូនខ្ញុំបិសាចមុខ1000ក្រែងអ្នកនាងមានចិត្តសិលខ្លាំងអីសវជួយជីវិតកូនខ្ញុំផងសម្រាប់នាងទៅសម្រាប់នាងទៅសម្រាប់នាងចោលទៅអាយអូ ឈូយាយ៉ាងគេជាអ្នកមានគុណនាងឆាប់ទម្លាក់ដៃចោលភ្លាមមិនអញ្ចឹងយើងនឹងសម្រាប់ចោលហើយ ឈូយាយ៉ាវស្រីថោកទាបមិនក៏មិនឆាប់ទម្លាក់ដៃចោលភ្លាមទៅអើយមានចេតនាចង់ឲ្យពួកយើងស្លាប់អី យ៉ាម៉ែ ដល់ដើមឡើយយើងចង់យកពីអ្នកនេះធ្វើចំណាប់ខ្មាំងគម្រាមនាងទុកថានាងចិត្តដាច់ក្រនបើយើងគ្មានថ្ងៃដោះលែងពួកឯងឡើយយាយ៉ាវប្រយ័ត្ន លោកវ៉ាន់ឆឹងម្នាក់នេះមានគេខ្មាំងមែនព្រះរាជបុត្រ ផែនការរបស់លោកវ៉ាន់ឆាំងប្រាជ័យហើយអ្នកនៅក្រៅរឿងនេះមិនព្រមងាយៗឡើយខ្លាចតែពិបាកមិនងាយដូចមុនទេ កូនសិស្សឈិញអ៊ីសូមគោរពអ្នកគ្រូកាលពីច្រើនឆ្នាំមុនអ្នកគ្រូបង្ហាត់ក្បាច់គុណមានគុណធំធេងដល់សិស្សបើមិនចឹងទេពឹងលើសមត្ថភាពខ្ញុំតាំងពីដើមមកម្លេះមិនបានធ្វើជាអ្នកក្លាហានទី3ទេគួរឲ្យស្ដាយដែលក្បាច់គុណខ្ញុំនៅទុនខ្សោយទើបព្រះរាជបុត្រត្រូវជន់ខលខូចធ្វើបាបរបួសធ្ងន់ធ្ងរមុននេះខ្លាចបែកការពីសមត្ថភាពអ្នកគ្រូទើបមិនបានគោរពត្រឹមត្រូវសង្ឃឹមថាអ្នកគ្រូមិនប្រកាន់ទៅចុះ ក្រោកឡើងមក ខ្ញុំចាំជាជួបកំណប់ទ្របដ៏មានតម្លៃមែន ព្រះអង្គត្រូវធៀបពលបាត់ដៃហ៊ុនមីងទូលបង្គំនឹងជួយព្យាបាលទ្រង់ឥឡូវនេះគ្រាន់តែព្រះរាជបុត្ររបស់នេះព្យាបាលងាយស្រួលទេខ្លាចតែថ្ងៃក្រោយទ្រង់មិនអាចប្រើក្បាច់គុណបានទៀតទេ កុំបារម្ភអីសៀវអូខ្ញុំម្ចាស់នឹងការពារត្រង់ ហើយជាតិពលបាត់ដៃសុនមានរលាយហើយសម្រាប់ស្រួលចុះដាវមួយនេះមានឈ្មោះដាវលីងស៊ីមានវិញ្ញាណស័ក្តិសិទ្ធិណាស់វាអាចផ្សារភ្ជាប់នឹងចិត្តវិញ្ញាណជាមួយនឹងអ្នកកាន់ដាវបានបើផ្សំជាមួយលំពេងក្បាច់ដាវខុងស៊ីកាន់តែអស្ចារ្យទ្វេដងសូមអ្នកគ្រូទទួលយកចុះទុកតាមខ្លួនកំចាត់ជនក្បត់ស្រេចស្រង់នគរជូ គ្រាន់តែមើលដាវក៏អូនសប្បាយចិត្តដល់ម្លឹង សៀវអូខ្ញុំម្ចាស់រៀនចេះក្បាច់គុណចុងក្រោយហើយ អញ្ចឹងថ្ងៃមុខពិបាកព្រះជាការពារខ្ញុំហើយ គ្មានបញ្ហាទេខ្ញុំម្ចាស់ ព្រះរាជបុត្រដានាងមានរឿងហើយលោកវ៉ាន់ឆឹងមកទៀតហើយ លោកវ៉ាន់ឆឹងលោកបាត់មកពួកយើងមិនបានមែនទេទៅខំជន់ដំណើរមកដល់ទីនេះ សំដីឆ្លោះណាស់តើយើងមកជូនពួកឯងទៅឋាននរក តើកូនលោកនេះចាំចំមុខក្រាស់មែនកាលនោះបើលោកកុំតែប្រញាប់ដាក់បីប្រូចម្ល៉េះតែនឹងបញ្ជូនលោកទៅនរកបាត់ទៅហើយ ឌូវ៉ាន់ឆឹងប៉ុនប៉ងធ្វើឃាតព្រះអង្គមានទោសស្លាប់ក្នុងបង្អែកលោកជាណាទោសស្លាប់
បើខ្ញុំសម្រាប់ទ្រង់បានវានឹងខ្លាចជាកិត្តិយសដ៏ធំធេងទៅវិញទេ សឿហឹងដកថយសិនទៅមើលថាស៊ីអូឲ្យល្អផង បាទ លោកវ៉ាន់ឆឹងលើកមុនខ្ញុំខំទុកជីវិតឲ្យលោកមិនស្មានថាលោកមិនចេះដឹងគុណបានជាមករកស្លាប់ខ្លួនឯងបែបនេះសោះល្អអញ្ចឹងខ្ញុំក៏ពេញបំណងលោកចាស់ ចូលទៅ នេះពួកអត់បានការ mấy tập diễnយ៉ាងជាអ្នកក្លាហានទី6និងទី5លើថាពួកគេជាបងប្អូនមកកាត់គ្នាឲ្យតែពួកគេរំដៃគ្នាគឺស្មើនឹងកំពូលអ្នកក្លាហានក្បាច់គុណលំដាប់ទី3 យាយរត់ទៅពួកគេរួមកម្លាំងគ្នាប្រកែកណាស់មិនស្មានថាពួកឯងចេះមើលមនុស្សសោះពួកគេទាំងពីរនាក់នេះជាដៃស្ដាំរបស់រាជទាយាទតតែម្ដងបើដឹងខ្លួនបញ្ញាប់ចុះចាញ់តាមស្រួលទៅ លោកវ៉ាន់ឆឹងអញ្ចឹងតាទៅលោកក្អេងក្អាងអីដល់ថ្នាក់នេះតាមពិតជាឆ្កែបំរើរាជទាយាទសោះ អន្តររបស់នាងពិតជាក្លោះល្អមែនយើងពមៀននាងឆ្លាតបន្តិចទៅរបស់ដេញខ្លាចបានទាំងប្រមាណឆាប់អគុលឲ្យយើងមកធ្វើបែបនេះក្រែងយើងទុកសាកសពពេញឲ្យមិនអញ្ចឹងឲ្យតែពីរអ្នកនេះចេញធ្វើដៃពួកឯងច្បាស់ជាងាប់គ្មានដីកប់ទេ អញ្ចឹងលោកសាឡបងមើលទៅមើលថាដៃរបស់ខ្ញុំលឿនជាងឬក៏កណ្ដាប់ដៃពួកលោកលឿនជាង ងាប់ហើយទៅខ្វះរឿងទៀតពួកឯងសម្លាប់គេចោលទៅ ពួកគេមានឯរទះជើងពូកែណាសុំមិនតែដៃក៏មិនខ្លាចដែរ ពួកគេពីរនាក់នេះមានក្បាលដៃកាប់បន្មុតដូចកញ្ឆេះនាងអត់ចុះចាញ់ទៅល្អជាងយាយប្រយ័ត្ន នាងអត់ក្រៃមុននេះសម្ដីថ្លោខ្លាំងណាស់មែនទេឥឡូវមិនដែរមាត់លែងចេញហើយចាប់នាងយកឲ្យយើងចង់ឲ្យនាងបំរើអារម្មណ៍យើងឲ្យសប្បាយ លោកវ៉ាន់ឆឹងបើឯងហ៊ានធ្វើបាបយាយចៅតែបន្តិចយើងច្បាស់ជាមិនដោះលែងឯងទេ បើមិនបញ្ចេញរបស់ប៉ិតខ្លះទេចាត់ការពួកគេមិនបានឡើយ នាងល្អិតព្រមចុះចាញ់តាមស្រួលហើយ ស្បែកកាប់មិនមុតដុតបញ្ឆេះស្អីទេចាំមើលគ្រឿងក្នុងបេះដូងរបស់ពួកឯងរឹងមាំដល់ថ្នាក់ហ្នឹងអត់ទេ នេះតកូនលូពេលនេះដឹងហើយថាពួកយើងខ្លាំងហើយមែនទេ ថ្ងៃក្រោយកុំបន្ថយជីវិតទៀតអី អញ្ចឹងមិនបានទេខ្ញុំម្ចាស់ការពាររាជបុត្រអេណាសើហឹងបាក់យាយចេត ណានាងពួកយើងជិះទៅដល់រាជធានីហើយអញ្ចឹងទើបខ្ញុំរំភើបលោក កូនស្រីអកតញ្ញូឈូយាយយ៉ាវសូមគោរពលោកពង យាយយ៉ាវយាយយ៉ាវ លោកពងកូនអកតញ្ញូ យាយយ៉ាវ3ឆ្នាំហើយមើលទៅកូនស្គមជាងមុនឆ្ងាយណាស់ លោកពង លោកម្ចាស់បរិយាបទសៀវយ៉ាវយាយមកដល់ហើយទូលបង្គំក្រាបថ្វាយបង្គំបរិយា លោកនាយករដ្ឋមន្ត្រីឆាប់ក្រោកឡើង នេះគឺ នេះជាគំនូររបស់កម្ពុជាវិចិត្រករអ៊ូស៊ឺតៅខ្ញុំបានដេញថ្លៃមកពីសាលធានប៉ៅដើម្បីជូនលោកពុកក្មេកទុកជាអំណោយ ពុកក្មេកហ៎ដំណើរផ្លូវវែងឆ្ងាយទើបមិនប្រាប់លោកពុកក្មេកមុនសង្ឃឹមថាលោកពុកមិនប្រកាន់ទៅចុះលោកពុកក្មេកក៏មិនរាប់អីខ្ញុំនឹងត្រឡប់ទៅរាជវាំងវិញក្រាបទូលព្រះបិតាឲ្យចេញរាជសារអភិសេក ល្អណាស់ បើអញ្ចឹងកូនប្រសាម្នាក់នេះសូមគោរពលាសិនហើយ ល្អយាយយ៉ាវពេលនេះក្នុងវាំងកំពុងវឹកវរមិនក៏កូនមកវិញចំពេលបែបនេះ បងកុំបារម្ភអីកូនធំដឹងក្តីហើយដឹងថាត្រូវធ្វើអ្វីហើយ 3ថ្ងៃទៀតដល់ថ្ងៃចម្រើនប្រជជនព្រះអង្គហើយដល់ពេលនោះព្រះរាជបុត្រទាំងអស់មានការប្រយុទ្ធគ្នាកូនដឹងហើយវិមាននាយករដ្ឋមន្ត្រីពួកយើងតែងរក្សាចំហនៅចំកណ្ដាលជានិច្ច
តែចូលជាយ៉ាងជ្រើសរើសត្រង់ហើយពុកជឿជាក់លើខ្សែភ្នែករបស់កូនពុកនឹងជ្រោមជ្រែងឲ្យអស់ពីកម្លាំងកាយចិត្តយោពួកឯងសុទ្ធតែអត់បានការពួកឯងសុទ្ធតែបំពង់បាយ ព្រះរាជទាយាទកុំខ្ញាល់អីសេនាក្នុងវាំងសុទ្ធតែមនុស្សរបស់ទ្រង់ពួកគេមិនឲ្យព្រះបុត្រាទី5ចូលគាត់ព្រះអង្គទេ ស្រីចម្លែកឯងដឹងស្អីទៅហ៎យើងចង់ឲ្យព្រះរាជបុត្រទី5ស្លាប់យូរណាស់មកហើយលើកនេះគេច្បាស់ជាមិនសុខចិត្តងាយឡើយ ព្រះរាជទាយាទបណ្ដោយឲ្យបងប្អូនពួកយើងជួយសម្រាលទុកលំបាកត្រង់ទេ ជួយសម្រាលទុកលំបាកឲ្យចេញឲ្យឆ្ងាយទៅស្រីកញ្ជ្រោងពីអ្នកឯងនេះយើងខំរៀបចំផែនការយូរណាស់មកហើយតែពួកឯងមិនត្រឹមតែមិនជួយយើងទេថែមទាំងនិយាយឥតប្រយោជន៍លើដងយើងទៀតចេញទៅចេញឲ្យឆ្ងាយពីមុខយើងទៅចេញឲ្យឆ្ងាយទៅគ្មានអ្នកណាជួយយើងទេតែម្នាក់ក៏មិនជួយយើងដែរ ត្រូវហើយត្រូវនៅមានអាទី3នៅមានអាទី3ទៅរកទី3ទៅរកទី3សិនព្រះអនុជទី3 ព្រះអនុជទី3ព្រះអនុជទី3 ឯងកំពុងប្រើមន្តអាគមអីហ្នឹងឈប់ប្រើវាទៀតទៅពេលនេះវារឿងធំហើយ អោះក្រាបថ្វាយបង្គំរាជទាយាទ អើយបងអូនទី3លើកនេះឯងត្រូវជួយម្ចាស់បងឲ្យបានណា មានរឿងអីកើតឡើងហ៎ អាទី5ត្រឡប់មកវិញហើយ អាទី5ត្រឡប់មកវិញហ៎ព្រះរាជទាយាទសប្បាយចិត្តទៅត្រូវ មិនមែនទេគឺគេមកវិញលើកនេះជាមួយ កូនស្រីរបស់លោកនាយករដ្ឋមន្ត្រី ចុះយ៉ាងម៉េច មិនបានទេបងអូនទី3ឯងកំពុងមកវិញឬមួយពុតជាមិនដឹងរឿងមិនដឹងពួកគេបានធ្វើអីទេអីពួកគេមកវិញដើម្បីដណ្ដើមរាជបល្ល័ង្កណា អូ ម្ចាស់បងមិនអាចនិយាយកុហកឯងទៅសូម្បីមេតបយិនទាំងយ៉ាងក៏ពួកគេសម្រាប់ចោលដែរ ចុះបន្ទាប់ទៀត គេនៅក្នុងវាំងតែសំណាងល្អដែលមនុស្សរបស់បងទប់ស្កាត់ទាន់បងគិតថាពួកវាច្បាស់ជាយាងទៅជួបព្រះបិតាមិនខានទេអូនទី3ឯងត្រូវតែជួយបងប្រុសម្នាក់នេះឲ្យបានណាបងសន្យាឲ្យតែឯងព្រមជួយបងលើកនេះពេលបងឡើងគ្រងរាជឯងនឹងស្ថិតនៅក្រោមបង្គាប់មនុស្សម្នាក់នៅលើមនុស្សរាប់ម៉ឺននាក់ ម្ចាស់បងទូលបង្គំមិនចូលចិត្តស្ថិតនៅក្រោមនរណាម្នាក់ឡើយ ថ្វាយបង្គំរាជបុត្រ ព្រះរាជបុត្រក៏ហ៊ានខាត់ដែរពួកលោកអីក៏ឋានធំម្ល៉េះ ថ្ងៃនេះព្រះអង្គមានអារម្មណ៍មិនស្រួលជួបផ្ទុំបាត់ហើយបើព្រះរាជបុត្រមានកិច្ចការអីចាំត្រឡប់មកស្អែកនេះចុះ ឋានធំមែន ព្រះរាជបុត្រកុំធ្វើឲ្យទូលបង្គំពិបាកអី សៀហឹងទៅវិញ ក្រាបទូល អាទី3ឯងចង់ធ្វើស្អីនឹងបៃតាត្រង់នៅមិនតាន់យល់ទៀតឯងត្រង់ក្រុងរាជបល្ល័ង្កយូរពេកហើយដល់ពេលបដូរម្ចាស់ថ្មីហើយកូនដេរិឆាត ចុះប្លន់រាជបល្ល័ង្ករបស់យើងត្រង់បែបមិនតាន់ដឹងទេម្ចាស់បងត្រូវទូលបង្គំសម្រាប់បាត់ទៅហើយមិនយូរទេអាទី5នៅតែតាមគេដែរអស់ត្រូវហើយបងទី2និងបងអូនទី4សិតតែទូលបង្គំសម្រាប់ទាំងអស់ឯងអញ្ចឹងពេលដែលត្រង់ចន់រត់ច្បាស់ជាមិនអាចកោតទេនេះឯងមានមកចតាខុសខើហ៊ានសម្រាប់បិតារបស់បងប្អូនមកកើតខ្លួនឯងពួកមន្ត្រីមិនបំរើឯងទេ ព្រះរាជបុត្រទី5ងងឹតភ្នែកដោយមហិច្ឆតាទ្រង់រួមដៃនឹងនាយករដ្ឋមន្ត្រីឈូក្នុងអំណងលួចធ្វើខៀតព្រះអង្គនិងព្រះរាជទាយាទគ្រាន់តែទូលបង្គំទៅជួយព្រះអង្គយឺតបន្តិចមិនស្មានថាគេអាចរត់យកឬខ្លួនសោះបិតាក៏បារម្ភអីក្នុងថ្ងៃចម្រើនប្រជជនទ្រង់ទូលបង្គំនៅប្រកាសដំណឹងនេះឲ្យផ្អាកទូទាំងនគរតែម្ដង
ចំណែកអាទី5បើគេហ៊ានចេញមុខមកអ្វីដែលកំពុងតែចាំគេគឺកងទ័ពចំនួន 100000 នាក់បើគេមិនហ៊ានចេញមុខទូលបង្គំនឹងឡើងក្រងរាជហើយចេញរាជសារតាមចាប់គេនេះកូនដេរឆានចោលមកសៀតឯនេះឯជាសត្វដេរឆានណាចុះពេលកាន់តែយឺតហើយដល់ពេលចេញសកម្មភាពហើយដេរឆានព្រះអង្គព្រះរាជបុត្រព្រះអង្គយ៉ាងណាព្រះអង្គជាស្រេចផែនដីមួយព្រះអង្គដែរបើទ្រង់សោយទីវង្គតវាទៅប៉ះពាល់ដល់កិត្តិយសជាតិបើមិនចឹងប្រាថ្នាវិញទៅលោកឆ្នាំពឹសមួយនេះឈ្មោះថាឆ្នាំដកបលឹងឲ្យតែបានសោយភ្លាមសោយទីវង្គតភ្លាម ពួយសុនទើយើងមិនដែលធ្វើអាក្រក់ដាក់លងតិចទេមិនក៏ឯរួមដៃជាមួយអាកូនដេរឆាននេះបំពុលយើងទៅវិញព្រះអង្គកុំប្រកាន់ទោសអូនដំណើរទូលបង្គំអីទូលបង្គំបំរើព្រះអង្គក្នុងវាំងអស់ពេលរាប់សិបឆ្នាំដើម្បីបានតំណែងនិងបុណ្យស័ក្តិបណ្ដោះទូលបង្គំមិនចង់ទៅជាមួយព្រះអង្គឡើយគឺទៅឋាននរកទេភ័យអ្នកបំរើរបស់កូនដូចជាឯងនេះចោលមកសៀលោកចេះយល់ការល្អមែនអញ្ចឹងយើងទៅអាការលោកម្ដងចុះព្រះអង្គទូលបង្គំធ្វើបែបនេះដើម្បីទ្រង់បណ្ដោះទោះត្រូវសោយទីវង្គតក៏បាននៅសាសសពេញលេងមិនល្អទេអីក្នុងវាំងសតែសេនាការពារវាំងមិនដឹងថាសេនាអស់នោះជាមនុស្សរបស់ព្រះរាជបុត្រភីណានឬជាកូនចៅរាជយិត្តទេព្រះរាជយិត្តសោយទីវង្គតហើយថាម៉េចបិតាកំពុងស្ថិតក្នុងគ្រោះថ្នាក់សៀវអូកុំតែសាព្រះអង្គនឹងមិនកាត់អីទេខ្ញុំម្ចាស់ធានាក្រោយពិធីចម្រើនប្រជជនធ្វើនៅវាំងចៅហីមិនក៏មកវាំងឆឹងនេះវិញអ្នកណាទៅដឹងរឿងហ្នឹងព្រះបិតាព្រះបិតាព្រះរាជបុត្រព្រះបិតាមិនអាចយើងមកទីនេះបានទៀតឡើយព្រះរាជបុត្រធ្វើនេះបានន័យថាម៉េចព្រះអង្គមានរឿងអីព្រះរាជបុត្រទី5ខ្វាក់ភ្នែកព្រមហិច្ចតារួមជាមួយលោកនាយករដ្ឋមន្ត្រីធ្វើខៀបរាជយាតយកបាញ់លួចដាក់ថ្នាំពុលធ្វើឲ្យព្រះអង្គសោយទីវង្គតហើយមិនអាចទៅនេះមិនអាចទៅរួចទៅអើយព្រះរាជបុត្រទី5មិនចង់បានបុណ្យស័ក្តិទ្រង់ធ្វើដំណើរផ្សងព្រេងរាប់ឆ្នាំមកហើយទ្រង់មកវិញលើកនេះដើម្បីចូលរួមបុណ្យចម្រើនប្រជុំព្រះអង្គមិននឹងអាចដាក់ថ្នាំពុលព្រះអង្គបានទៅលោកនាយករដ្ឋមន្ត្រីជាមនុស្សស្មោះត្រង់តាំងពីដើមមកម្លេះគាត់មិនអាចប្រព្រឹត្តអំពើអាក្រក់ក្បត់ជាតិបែបនេះទៅមិនក៏ថាមិនអាចទៅរួចមិនឃើញលោកនាយករដ្ឋមន្ត្រីមិនបោទេហើយព្រះរាជយិត្តក៏បាត់ព្រះភ័ក្រអស់ច្រើនថ្ងៃហើយមកដែរត្រូវហើយចំណែករាជបុត្រទី5និយាយថាមិនចង់មានអំណាចធ្វើពុតជាមនុស្សល្អមួយរយៈមុនដើម្បីការពារកូនស្រីតកូលឈូទ្រង់ហ៊ានដឹកនាំទ័ពអាវក្រោះទៅប៉មអ៊ីងហ្វឹងឡាផ្អើលលោកមហាថ្លឹកព្រះអង្គទ្រង់ពិតជាព្រះសពរបស់ព្រះអង្គកំពុងតម្កល់ទុកនៅក្នុងរាជដំណាក់នៅឡើយទេបើពួកលោកមិនអស់ចិត្តចូលទៅមើលផ្ទាល់ភ្នែកទៅដឹងហើយមិននឹកស្មានថាព្រះរាជបុត្រទី5ប្រសិទ្ធអំពើក្បត់មនសិការបែបនេះសោះគេធ្វើគុណបិតាចាត់បញ្ជាបងខ្លួនឯងមនុស្សបែបនេះមិនសមមិនដល់ឲ្យមានជីវិតរស់ទេបើសិនជាយើងទៅដល់មុនមួយជំហាននោះម្លោះមិនឲ្យអាដេរឆាននោះធ្វើគុណព្រះបិតាបានសម្រេចឡើយព្រះរាជបុត្រនេះជារាជសារព្រះអង្គដែលទ្រង់បានបន្សល់ទុកសូមព្រះរាជបុត្រទូលក្រាបទូលរាជសារបានសរសេរថាព្រះអង្គទ្រង់ត្រាស់បង្គាប់ព្រះរាជបុត្រទី3ព្រះរាជបុត្រភីណានគូពួយយ៉ាងប្រកបដោយគុណធម៌មានសមត្ថភាពនិងថ្លៃថ្នូរមានចរិតទន់ភ្លន់និងគោរពវិន័យយកចិត្តទុកដាក់នឹងព្រះរាជកិច្ចយើងមើលឃើញមហិច្ឆតារបស់គេមានសមត្ថភាពទទួលរាជបល្ល័ង្កនិងឡើងគ្រងរាជបន្តពីយើងសង្ឃឹមថាក្រោយពេលដែលគេបានឡើងគ្រងរាជគោរពឋានសួគ៌មេដីនិងស្រឡាញ់ប្រជារាស្ត្រស្និទ្ធស្នាលជាមួយអ្នកមានគុណខិតខំដើម្បីភាពរុងរឿងចប់រាជសារព្រះបិតា សូមព្រះអង្គមានព្រះជន្មយឺនមើលឆ្នាំអស់លោកមន្ត្រីនាំគ្នាក្រោកឡើងមកអរព្រះគុណព្រះអង្គមនុស្សដែលសម្លាប់បៃតានិងបងខ្លួនឯងមិនសមឡើងគ្រងរាជទេ
គូយន់ត្រង់ធ្វើឃាតបិតានឹងបងប្អូនខ្លួនឯងនៅមានមុខមកទៀតគូយន់បើត្រង់នៅមានមនសិការនោះគួរតែយកដៃមកអាកខ្លួនឯងមកប្រសាប់ព្រះអង្គទៅ ពួកមន្ត្រីខ្វាក់ភ្នែកដែលលួចធ្វើឃាតព្រះបិតានិងរាជបុត្រគឺគូហ្វូយ៉ាង ព្រះរាជបុត្រទី3បានលួចធ្វើឃាតទាំងព្រះបិតានិងម្ចាស់បងទ្រង់ព្រះរាជបុត្រទី3បានលួចធ្វើឃាតទាំងព្រះបិតានិងម្ចាស់បងទ្រង់ រាជបុត្រទី3នេះបានគូចប្រកាស លោកមហាថ្លឹកលោកមានដឹងថាទោះមួយបង្កាច់រាជបុត្រត្រូវប្រហារជីវិតទេ ទូលបង្គំច្បាស់ជាដឹងទូលបង្គំត្រូវអំណាចទ្រង់បង្ខំដែរសូម្បីរាជសារមុននេះក៏ជារាជសារខ្លាំងខ្លាយដែរ វុយសុនទើបិទមាត់និយាយបោកប្រាស់របស់លោកទៅជឿថាយើងអាចសម្លាប់លោកឥឡូវនេះដែរទេ មួយសុនទើបម្រើព្រះអង្គមុនច្រើនឆ្នាំហើយគាត់ស្បោះត្រង់ណាស់ច្បាស់ជាមិនខកទេបើរាជបុត្រទី5មិនយាងមកពេលនេះទេពួកយើងត្រូវគេបង្វិលក្បាលបានហើយ ធ្វើឃាតបិតាដល់ម្ចាស់បកខ្លួនឯងទម្លាក់កំហុសឲ្យគេចំជាល្បិចពឹសពុលគ្មាននរណាធ្វើដូចទេគូហ្វូយ៉ាងសត្វដេរឆានឯងនេះហ៊ានប្រព្រឹត្តអាក្រក់សាហាវយប់ក្នុងដំម្លឹង ជ្រុលជាពួកឯងដឹងអស់ហើយអញ្ចឹងយើងមិនមែនទេព្រះអង្គយើងមិនបាច់សម្ដែងល្ខោនអីទៀតទេស៊ីណាណែទៅចាប់ពួកវាឲ្យអស់ទៅបើពួកឯងនៅរឹងរូសមិនព្រមចោះចាញ់តាមសម្រួលទៀតសេចក្តីស្លាប់កំពុងរកចាប់ពួកឯងហើយ តាំងពីដើមមកឈ្នះជាស្រេចចាយជាមាទូលបង្គំស្ម័គ្រចិត្តបម្រើព្រះអង្គថ្មីដើម្បីកសាងយុគសម័យថ្មីទូលបង្គំបម្រើទ្រង់ពេញមួយជីវិតប្រកបដោយភាពស្មោះត្រង់ចំពោះទ្រង់ ទូលបង្គំស្ម័គ្រចិត្តតាមព្រះអង្គថ្មីដើម្បីកសាងយុគសម័យថ្មី ពួកមន្ត្រីចង់មកសៀតខ្ចោតបាក់ទៅណាទៅនឹងដែរហ៊ានតែចូលជើងជាមួយជនក្បត់ផង សម្ដីបែបនេះមិនអាចនិយាយបានទេដឹងថាទង្វើពួកគេនេះហៅថាយ៉ាងម៉េចទេគេហៅថាមនុស្សស្គាល់កលៈទេសៈមន្ត្រីទាំងឡាយក្រោកឡើង អរព្រះគុណព្រះអង្គ គូហ្វូយ៉ាងដើមឡើយខ្ញុំចង់ទោសឱកាសឲ្យទ្រង់កែខ្លួនតែទ្រង់ជាអ្នករើសសេចក្តីស្លាប់ខ្លួនឯងទេអញ្ចឹងកុំបន្ទោសថាខ្ញុំជាប្អូនដាច់ធម៌មេតា អាទី5ពាក្យទាំងអស់នេះព្រះអង្គយើងទេទៅនិយាយត្រូវបាននៅតែរឹងរូសមិនព្រមចាញ់តាមសម្រួលទៀតមានតែផ្លូវស្លាប់ទេចង់ឲ្យអ្នកនាងនឹងលោកម្ចាស់ខ្ញុំស្លាប់ផងឯងលោកមិនតាន់មានសមត្ថភាពទេពួកឯងចូលមកទីនេះបានយ៉ាងម៉េចចុះកងទ័ពរាប់ម៉ឺនយើងនៅឯណា រាជបុត្រទី3ទ្រង់គិតថាទ័ព 100000 នាក់នោះស្មោះត្រង់ចំពោះទ្រង់មែនទេប្រាប់ទ្រង់ឲ្យដឹងចុះពួកគេស្មោះត្រង់ចំពោះទឹកដីនគរជួរមួយគត់នាយករដ្ឋមន្ត្រីដោយទូលបង្គំចេញមុខបញ្យល់ហេតុផលតែបន្តិចពួកគេចេះពិចារណាបាត់ទៅហើយ ពួកនគរតូចៗដែលទ្រង់ញុះញង់នោះក៏ត្រូវបានតបអាក្រោះសុនជាវាកំទេចអត់ដែរ ស្ដេចមិនពឹងលើអ្នកដទៃឡើយយើងពឹងលើខ្លួនឯងតែប៉ុណ្ណោះ ពួកយើងសម្រុកចូលទៅ ទ្រង់ជាកំពូលក្បាច់គុណលំដាប់ទី2ធានជាទៅតែដឹងពេលនេះវាហួសពេលហើយសៀស៊ូសម្រាប់ពួកវាទៅ ក្រាបទូល ពួកគូយ៉ាងកាត់ថាគ្មានអ្នកណាអាចបង្ក្រាបត្រង់បានតែពិតមែនទេ យើងលាក់ខ្លួនហ្វឹកហាត់ក្បាច់គុណរាល់ឆ្នាំក្រៅពីកំពូលអ្នកគុណបាក់ខ្លួនច្រើនឆ្នាំជាកំពូលអ្នកក្បាច់គុណទី1នៃតារាងអ្នកក្លាហានដែលមាននាមថាកំពូលដៅទៅគ្មានឈ្មោះនោះមានតែតែចាស់ឈើអ៊ីតែប៉ុណ្ណោះដែលអាចគំរាមកំហែងដល់យើងបានខ្លះតែថាយើងរៀបផែនការសម្រាប់ពេលយូរណាស់ហើយនិយាយទៅមើលយើងមានអ្វីត្រូវខ្លាចទៅ មែនទេអញ្ចឹងថ្ងៃនេះយើងនឹងធ្វើឲ្យត្រង់ភ្លឺភ្នែកតែម្ដងថាមានភ្នំមួយខ្ពស់និងមានភ្នំខ្ពស់ជាងទៀតមានន័យថាម៉េច តិចអ្នកនាងគិតថាខ្លួនឯងមិនត្រឹមតែជាស្ត្រីដែលមានចំណេះដឹងខ្ពស់ជាងគេក្នុងលោកហើយថែមទាំងគិតថាខ្លួនឯងជាកំពូលអ្នកគុណលំដាប់ទី1នៃតារាងអ្នកខានកំពូលក្បាច់គុណដែលគ្មានឈ្មោះនោះណា អបអរសាទរឯងទីត្រូវហើយយើងនឹងបញ្ជូនឯងឲ្យតែស្លាប់ យើងនឹងជួននាងទៅនរកឥឡូវនេះ ស៊ីអូយកថ្នាំនេះទៅឲ្យព្រះអង្គសោយទៅឆាប់ឡើង ចំជាមានសមត្ថភាពមែនតែវាបានត្រឹមតែប៉ុណ្្នឹងទេ មែនទេអញ្ចឹងក្បាច់នេះយ៉ាងម៉េចដែរ
បាច់ដើរហងយប់ក្នុងឋានសួគ៌9ជាន់ឬមួយនាងគឺជាកំពូលអ្នកគុណដៅលំដាប់ទី1ពិតមែនកំពូលអ្នកគុណដៅគ្មានឈ្មោះនោះហើយពួកឯងឆាប់ឈប់ឥឡូវនេះភ្លាមពួកឯងឆាប់ឈប់ឥឡូវនេះភ្លាមយាវយ៉ាចាប់ខ្លួនពួកវាមកជួយទៅគុកឃុំឃាំងចាត់ការតាមច្បាប់ ស្រាប់ទូលចាប់ពួកគេទៅ គូនអកតញ្ញូឯនេះហ៊ានធ្វើឃាតសម្លាប់យើងជាបិតាបង្ការរបស់ឯងបែរជាធ្វើទៅកើតទ្រង់មិនតាន់ស្លាប់ទេ ព្រោះតែពួកយើងបានដឹងរឿងគ្រប់យ៉ាងតាំងពីដំបូង ប្រមាណថ្ងៃនេះរាជបុត្រភីណាននឹងចេញធ្វើគុតព្រះអង្គថាបែកដើម្បីព្រះអង្គទោះត្រូវលោកជ្រុះដើរលើភ្លើងក៏ខ្ញុំព្រមមិនស្ដាយក្រោយទេ វាមានឈ្មោះថាថ្នាំពឹសលាចាក់លោកឲ្យតែលេបចូលទៅបាត់បង់ស្មារតីដោយមនុស្សស្លាប់គ្រាន់តែលេបថ្នាំបាត់សោះ5ថ្ងៃអាចរស់ឡើងវិញធម្មតាហើយ យើងខំរៀបចំល្បិចផែនការអស់ជាច្រើនឆ្នាំចុងក្រោយបែរជាត្រូវបរាជ័យនៅជំហានចុងក្រោយមិនអីទេការដែលត្រូវចាញ់ក្រោមកណ្ដាប់ដៃកំពូលអ្នកគុណដល់លំដាប់ទី1បែបនេះមិនអាម៉ាស់មុខទេអ្នកនាងឈូចំជាកំពូលមនុស្សស្រីអស់ចាមែន រាជបុត្រភីណានទ្រង់មានចំណេះដឹងពេញខ្លួនបើយកចំណេះដឹងនេះទៅប្រើត្រឹមត្រូវ ត្រឹមត្រូវអ្វីដែលហៅថាត្រឹមត្រូវផ្លូវត្រឹមត្រូវនោះគឺមានតែនៅក្នុងវចនានុក្រមអ្នកឈ្នះប៉ុណ្ណោះផ្លូវត្រឹមត្រូវរបស់ស្ដេចមិនប្រកាសថាជាផ្លូវត្រឹមត្រូវនោះទេ ព្រះអង្គ អ្នកនាងឈូខានជប់គ្នាយូរមកហើយ ព្រះបេតុលា រឿងដល់ដំណាក់កាលនេះហើយមិនក៏នៅព្រះពេទ្យឡាទៀត បីដា ហើយបែបនេះទៅត្រឹមត្រូវល្អ រៀបចំបរិយាសាចាប់ពីថ្ងៃនេះទៅរាជបុត្រទី5នឹងឡើងជារាជទាយានហើយអ្នកនឹងឈូធ្វើជាព្រះជាយារៀបចំថ្ងៃអភិសេកដល់ពេលនោះយើងនឹងចេញមកធ្វើជាអធិបតីរៀបចំពិធីដោយផ្ទាល់ អរគុណព្រះបិតា បាទហើយជាគ្រួសារតែមួយមិនបាច់គួរសមអីទេក្រោកឡើង ព្រះអង្គស្ដេចយាង ហឹម